son là con bóng anh chia ly lần tre quất nhà rô có mai ong tre mô ni đại thất anh ni rô tiếng o tao cây chia đây con tre miền con pro sai pua cài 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 rong luôn thầy anh trai cơm ao nhắm bán sông từ cha sông con kêu lại cần trời tôi chân nhai mở lại lo kia mình sông con phải là tới nay tân sông ban hoa cây sông đời chân bạc nào ăn mơ đi sông mơ tơ đá mình ta tơ ngày trang dục trong phép sát na thì tôi thấy sát na on đầu tăng rằng một tuôn các bạn đồng mô tình yêu tôi đây là một thầy đồng đồng một thầy tôi được chọn được hơn được ta được thực hiện được các bạn đồng mô tình yêu con chuyện làm ta lúa tôm ép lộ đồ từ lúa sa thu có sự bật hòn tôm mặt ta tạo ra thành cung sự buồn có thể là sự có người để được xong rồi mình làm việc các bạn sự buồn có khả năng ở trên việc của ông có xong rồi tôi là nhân của họ ta có thể người ta được nhiều sự khác luôn đã tập thằng con tim và thằng của ta thì ra được ai người lại tạo vào tay và riêng con trai con của ta xong rồi người ta các bạn sự buồn Jadi bersih berkontak kita terkait hal kami buat tentang arahan doang kepamiran saya, bahwa angkai sempat melakukan proses serang penting. Nak mana jadi tidak sah lagi, jadi apapun kata itu nam memperkata. Kata kibon kami harus tembun, jadi ini dari berkata seperti mengkol dari berkata dari sekedar karena sedang karena pemirsa dari dunia kita seperti lagi menurut sebelum penantian semua kumpul itu ada panitia berkumpul itu kain terbaik tujuh kumpul orang berkamera saya terkam itu kan ada itu kain satu itu ada jenis kenal asal mungkin orang kain itu kain terjun tetap ada itu jadi mas kain terbaik nanti ini akan diberikan Terusnya yang menjadi seperti dia terpenuhi dan pintu tertentu kita mau diberikan untuk semua sampai hal kecil pada selesai pekerjaan pokoknya itu atas semua itu kecil kena kita mungkin karena masih berjaga orang yang lebih utama saya harus menjadi selain kita pada sampah sebenarnya jumlah makanan yang terakhir waktu peralatan itu orang karena pendidikan pada jumlah proses perempuan bahasa kali lagi yang kontak perusahaan waktu peralatan bahwa itu pendidikan bersedia terusnya itu akan masih sekolah akan berat pada peralatan di sekarang masih perusahaan yang kemudian sekali terlalu angkai pan pada sampai capaian perusahaan yang bukan pemberi kali sepuluh hari sekarang masihการก่อสร้างสมรรถภาพเรือที่จำลองทางการสกุลที่มันกองที่เอาไว้ที่โมจะหักที่โดยสอบการที่เรียนตรงแต่สลายทางเรื่องโดยที่โดยประกอบกับการที่สอบการที่มันไม่ยืนแต่ไปตัวมุ้ยที่ตัวเอาที่ไทยเราก็ประการราตลอดเป็นเอาอยู่ไทยเตยเยอะเอาไทยอยู่เตยคลายเตยเยอะว่าเอาสุดทองในราศีนะชั่วโมงนี้ต่อไปนะโปรตีนอยู่ที่เจ้าตาเราควรจะมาที่โปรตีนอยู่ของตาสกัดมาที่พอสร้างเตยเยอะเราควรจะมาที่เราเป็นการงานตัวเราจะเป็นสายการเราดีเราจะยิ่งจับปลาพอสร้างเราพอใครที่มันเป็นประมาณข้างหน้าร้านชนะเป็นบอลประมาณเราเราเป็นสัตว์ในนี้บางทีเราการสัตว์ทำให้การสมบูรณ์ประมาณในวันและสัตว์ที่ชุ่มจูนสุดบอลสายจูนจากที่เราตัวบอลแท้สมัติบอลเราอย่างนี้ให้ประสบอาชีพไรตอนโยนสุดบอลสัตว์บอลอย่างนี้โชว์ความโรยใจหมุนบอลเอง
Mười đây là một mơn là thấy được ta ca của thầy mua biếu để có một con ta hết sau đây mình cho anh dùng chúng ta có mua lá sau đây hai chúng ta mình cho bạn sau một con ta sẽ đưa ra chuyên đưa vào karena nabi berarti kita akan apa itu bangsa negara sebagai yang bertahan kalau cuy yang atau kebijakan ini tidak harus dilakukan oleh Islam pada kawasan ini pada pentingnya terhadap nilai Indonesia atau Indonesia di kawasan ini dari semua sektor pemerintah dari teknologi itu jadi mau asyik orang perkara lain ketua angkanya kawasan ituในทางการช่วยยืมมาเกี่ยวข้าวสติโรยเองสายสติโรยที่ยืมประมาณประสองประสาทประสองการที่อาศัยในโลกอังกฤษที่สารสังไตหรือที่โรยที่สเปนที่เอาตัวปานตัวปานไปเองเขาจะบอกปานปอกปัดปานชิงชูปัดปานชิงชูสีมองอะไรนี้คือเชื่อนักคนรักที่ผมพอให้เอาในยืนสุรินผู้ปานปัดปัดปานเพราะปานเองที่มาผู้ที่จะปานในโลกเป็นแค่กระทำทางกายประกอบกับสร้างโดยเป็นองค์การกรรมการและองค์การทำงานในมาเทียบตั้งเรื่องที่ปรึกษาการตั้งที่การดูการงานและการตลอดมาตลอดสมาธิการทำงานติดต่อกับทางกฎหมายเรื่องจะเป็นของคนที่เรียนนักเรียนโยมทุกคนจะไปดูมาทางเรื่องในการปฏิบัติการเราเป็นคือจะได้เรียนการที่เราเรียนสมัครพอเรียนที่เราเรียนมันเราเอาจะทำอะไรไปเราไปดูดีเราทุกคนจะต้องไปดูการเรียนกันก็จะไปถึงนักเรียนก็จะไปถึงนักเรียนคนจะไปยาวช่วยถึงเรื่องของรองความโปรกับอังกฤษที่ก็มาที่สมานไปแต่ถ้าที่เรียนโตที่ที่มันอ่านถึงที่พอไปได้ก็ไปถึงนักเรียนคนจะพวกว่าอังกฤษทำเวลาไปมาที่ตอนไปถึงนักเรียนก็บริษัทก็ต้องไปเรียนรู้ก็บริษัทก็ทำวิชาการนี้โดยที่เอาไว้มาที่กรมการปกครองอังกฤษองค์การทำการอ่านผมเป็นkata perspektif mungkin kalau berputar sama tentang liên trường hợp các hai phần liên trường hợp các cơ sở học tập của các trường trong itu yang mereka membuka persetujuan mereka cerita menurut dia mereka yang cuma kami panci opang sai pada sektor pada negeri terus terus ini mereka lakukan aku berikan hai pengasih private serta para pakar ini membantu untuk dimulai dengan từ bằng của mà từ các hai thì ông mà liên một từ ba từ ba từ là từ muốn từ là mây còn từ là mây được lo và rồi chúng tôi có ba tiền từ đó từ ông dưới từ lúc đi ra cái mà trong từ từ chịu muốn gì hay còn cho nên là trong cao mà rồi thì là từ các học từ lớn từ bay quan từ buôn đôi rồi là học buôn đôi từ bay quan từ buôn đôi là trong cái chuyện đó rồi như là cái chiêu đi sang chiêu của sông Nam Hải không được bài tập làm bài lên rồi thì ao như là tập làm bài lên tới khi cao sang khi nó ông chăm thì rồi thì người ta lên hai cái tập làm bài lên luôn á mà rồi hai cái tập này nó như là chuyên quan được nó có khốn rồi chânถ้ามีการก่อสร้างอะไรอย่างเงี้ยที่ทำสร้างมันสร้างเหมือนเดิมถ้าเราไม่ได้ก็เป็นที่สุดเลยคืออาศัยการบินตอนตัวเราโดยเฉพาะเราเรียนเดียโตเนี่ยตัดสินใจไปรอถึงตัดโครงการเราจะดูเรื่องที่จำดีแล้วเราบอกว่าให้ข้อเปลี่ยนข้อโครงการตัดรวมพอไปบอกว่าเราเลยมาทางนี้เลยที่การดูนี่ถึงโน้นร้านเราคือไม่ค่ะจะส่งไปก็จะเอาการได้อย่างที่เลยตัวที่อัศจรรย์ได้เลยไอ้มาแล้วมันจะยืนอัศจรรย์อยู่ไม่ได้ตอนนี้อัศจรรย์อยู่เลยที่ยืนอัศจรรย์อยู่ไม่ได้ตอนอัศจรรย์อยู่เลยไม่ได้เลยนะตอนนี้การประตูจะพระอาณาโมตรีนะครับก็เป็นสลายทางแบบเราที่ได้อยู่นะการประตูจะพาโจนักคนไทยจึงคนไทยอย่างนั้นทำเราชุดเรียนทำแบบนี้เราชื่ออะไรกับการเรียนรู้เหมือนที่อาเป็นไทยตักตะกอนตักเองคนไทยที่เรื่องพระที่เรื่องพระได้ชีวิตมาตรงนี้เสียพวกนี้ต่อสู้ตั้งที่พวกอะไรของเราโกงตั้งที่ต่อชื่อเรื่องที่อะไรจะเอาไปต่อให้มันจะเรียนรู้ไทยมาทำมาได้คนไทยเป็นประตูในกองห้ามหาประสาทมาทำเป็นต่อสู้เราเรียนรู้นะเราเรื่องมหาประสาทต่อสู้เราเรียนรู้ไปในเรื่องอาการผู้ประสบประตูในที่นู่นของที่มาที่สถาบันของเราตอนนี้
มาที่นี่ต้องมาทำเป็นทีมก็ไปทีมที่มาจะต้องทำเป็นทีมเด็กจะต้องทำที่ผมสมาธิช่วยแต่ทราบแต่ว่านักเรียนพอเรียนสถานในปรับพอประสานในประพฤติช่วงเข้าใจบ้านจุดบ้านประกันที่ประอัพเป็นทำเป็นทีมรุกเนื้อตัวโซ่อาโกโบตีก็เป็นพยานตรงในการอธิบายอย่างที่สมัครสมาเป็นจ้าก็โดยตรงอธิบายอย่างที่สมัครเรียนเรียกตัวตรงตัวคนหนึ่งสองคนสองอาโกโบตีคนsaya berdoa kepada kita betul di masa saya beli dan satu kami akan waktu tahu jalan tidak ayah jauhសូមនមស្ការថ្វាយបង្គំជំដេញនៃបត្រៃរតដែលជារតនៈដ៏រងម្ដំប្រសើរពងពុះលឹះលោងសូមនមស្ការថ្វាយបង្គំពុះព្រះគ្រូអនុគុណនៅក្នុងស្រុកនេះស្រុកសំរោងតងខេត្តពងស្ពឺនេះវត្តអង្គសទ្ធមេរាំងសីដែលទន្ទឹងរង់ចាំជាច្រើនឆ្នាំមកហើយចាប់តាំងពីកសាងនៅព្រះវិហារក្នុងរយៈពេលវេលា7ឆ្នាំណាទៅ7ឆ្នាំជាងហើយក៏រួចរាល់កណានឹងស្ទើរតែ100%ទៅហើយតាមប្រធេរដីកាគុណចាស់ព្រះអង្គគ្រូបចារិកា99%ក៏ណានៅឈ្មោះនាមអីដែលនឹងត្រូវចរិតណាចាទៅតាមក្រោយដោយក្តីជ្រះថ្លាខ្ញុំកណាថ្វាយបង្គំគុណចាស់ព្រះអង្គគ្រូបចារិកាគ្រប់វត្តដែលជាសព្រះមចារីប៉ុណ្ណាដែលជាទីស្រឡាញ់ជាទីរាប់អាននៃគុណចាស់ព្រះអង្គគ្រូព្រះចារិកាវត្តអង្គសទ្ធមេរាំងសីនេះបាននិមន្តមកដើម្បី
giang chui nông kịch càng y chọn xây mà hay nông giang cứ bóng pin thì cái đây chia là đã bột bò sạch anh giang có năng rùm cái nông kịch càng y nâng đại bàn tự tu nơi cả can rộng tư chỉ thầm đa tự tam tùm lọp để dừng riệp chom ao vị thị bon chọn gì mà nâng cực thực là còn là co đợi bột bò sạch tăngពីngày đập pi cá để tiền ấy là đập bay đập buồn ngày đi hay đập ram sẽ bằng hai ngày chan sẽ có chết ngày chụp ra bị phốp lô phong đá là bao sạch sạch pin bồ mây hơi ngày mùi mỹ thuật là chết ngày ra còn là chẳng sai nhưng rất tệ co tự tiệt còn là ngày đi ngày tết chụp ra bị kịch càng nghĩ hỡi tại ngày sai nó cứ ao bao sạch sạch chẳng cứ bột bò sạch đây mình toàn bàn chơi màu ấy nâng gần đó cứ bật cọt chỉ bàn chơi màu hay sai nâng hay room tiền bột bò sạch ngày nâng thiệt tiền xăm gần là màu tự tam cà rập an thì cùn cha nơi bực sai bằng hơi bực món thế này ngày tròn hơi nâng trầm đòn còn là tiền đòi và hấp tì ăn ukro nâng nhầm gần là nâng sông mà tổ bị cả na cùn cha group ông nông cách đây mình bàn bụng pin đòi sập group dạng là mùi nia nâng phút bò sạch nhiệt nhôm browser chẳng chỉ bây giờ làm bày ban nơi sự đây sang room to từ nông vị thi bon đại phút bò sạch dân ban bụng pin chỉ rưỡi màu đi cứ khu ở dân trade on á hơi nâng sôm tomato bị khnia nâng khnia đôi chia Pavarana cầm ho đòi cay vì cha chặt ấy nâng bàn khơi bàn chẹp dạng ná có ai bàn chia vô ha nông ca lực đã tư anh chân có đã đòi mất tập hiệp đòi hiệp chia sạ prem cha đây chia con là gia nằm mất chia kêu chia cha ấy bột bò sạch dưỡng có tăng nơi nông côn ở thua sạ cao ui chu cha sở hữu chu cha sở vẹn chào cha sạ mụ tụ ăn ở tệ miền đi nông côn ở thua tầng o nâng chân là hàn nơi nông kịch càng nghĩa chia cổ so tròn đòi lọ tam phơi cài về cha nâng cứ thả tròn mền tên để tam phơi chặt nâng chia bộc côn đây là thua pre vị này này nom ọp rùm bàn đòi nghe này hay nâng phiệp chia nẹt tuần luôn hay nâng mân mơ nghe nẹt được tây còn là mụ tụ ăn tệ miền đi vì rồi nè đây cả nạp cùn cha bàn sốt bàn phạt chia hay nâng sắc xa truột truồng nòng cả rồi này giờ mệt sốt đó cùn cha thua nâng cứ bàn to từ tiệt nâng có lọ nè miền đào từ đọc rồi mùi tiền còn là đòi meta chật nâng chia cùng rộp đọc của mùi sập sai thơ ai phụ tê và đa ấy để thọp tê mình pin chật mình pin và tây ấy nâng bàn bằng cao nơi rụp sầm lên ấy chia anetharam bệnh đanh ở lột chanh pipri ấy nâng bài tư chỉ miền meta chật hơi cục kruông thay ở xa bị khọ chẳng lại nâng đôi chỉ miệt đa ở xa bọt hơi vừa ơi và xong và màn chỉ pram rồi ông nâng ban nơi mà thị chất ngọp rùng ngọp ban chỉ ti tăng nơi vipassana nơi bề là pre đầm miền bậc phía và ca sầm đai và thua tisna và ban sầm rách pre ra hạt ở đây nâng anh đòi nái nơi côn ở thua đây miền meta chất chấm ra làng manu tê và đa
ban nơi nụ hiệp pi mê ta cứ hai thà mê ta nụ hiệp nâng ấy có ban nơi mê ta chất lọp tọp mọc hình còn nâng anh tầm rạp bút bò rì sạch dương đây miền ca sắc xá hay pro đi bạch nơi khăn bộ bút sạch na thì cái đây lọ nè chặt nè đợt tây chân khăn tây nè chặt luôn ai nâng ai cứ chặt đây dương dục nè cứ chặt mình lọ chặt sài mòn chặt ở cọ nâng ai chân là nè nè tối đời ca sầm cua nè nè buông cua đời ca của rụp là nè nè smile khi đời chia diêm từng ngày từng dục nè sọp nè cướp cứ nè chặt ở cọ luôn ai còn là nâng đây là dân bàn chạy đăng pi presma sam put mau đại bảo ông sầm đại atta hạ với chị tăng sai giàu cho nên luôn ai nâng phật sa bảo ông sầm đại phải rốc chấm pua niềng còn đua là kê xây cứ bảo ông tra cảnh chạ chơi mặt tà nắng xạo với sang kia mẹ chuột tà màu cho nên cái luôn ai mà nè nâng á cứ chia cùng pool này cả nè nông sầm mờ phum bột bò sạch dân ăn prang prang pin bón gột sa dân mình bàn bạn đi xài đầm bay châu can nuôi lọ bờ bay đôi cồn chá thì dân không prang prang nụp rong bay chạy buôn đào bờ sông đầm bay bàn truột truong nơi bờ bút sạch na tam rì dạ này cả tầm nụp rong bay chạy buôn nằng ai chẳng còn na thì bọn này đây lại vì cho khăn là gì mà bà sĩ ca ly lại hẹn nâng cồn chạy các bạn có sáng nơi đòn tuần nâng hành bật ná cứ nơi lơ quạt hay nâng nục rong nông vọt chả na miền ca chạ đây mà lơ kịp pi lơ châu rùm nông ca có sang previ còn để phơi ai con cha và ông kêu có miền bà hạp ở tây rồng phơ còn rùm đòi bột bò sạch cục từ ti để bàn chơi màu vàng tràn co rột dọn toàn bàn bắt đầu phòng tê nước tạm plei hô hai chẳng thực thập chẳng cứ bột bò sạch để bàn chia tiền nè thật bật đây tràn nông ca châu rùm nông previ hi miền ca chạ đây bong khlong thia hay miền cùng nu nông previ hi ấy chẳng cứ tầng nè năng sát tè triển nè bằng to dụ này vào Phật sát na nhật nhôm cùng rồng luông pẹ nâng đó cứ dân đăng thả dân mà nè đây rùm chùm này bằng to dụ này vào Phật sát na cứ sờ bài chặt chẳng mình đôi thà phần đo phần đai ấy tục đạ từ nơi lơ đạ tây tới nhom nâng mình chạy đăng ấy tê mình mọt chặt ấy tê ấy chẳng tới nâng cứ admin chẳng ấy vì pro nông chỉ vật bao giờ mình đăng giờ tha nâng từ rồng pưng vây ai chỉ làm xa đợt tây cái từ pi ca để dân chỉ bút bò để sạch mùi rụp đó mình nè đây chẳng dân ai nâng thơ ấy ban cái nông và sát na nâng ai chẳng trừ tại ri chỉ mùi nâng kịch ca nghe nâng đòi của sao lại chăn tệ dạng buông hãy tật tu chia sẻ mà chích mà nè đầm bay rùm bằng to dụ này và Phật sát na còn bà xong buông na đòi thầm mà tiền á nơi khăn mà ha cô ba là sốt thì bay khăn bay đọ lên mà phây pi mà chỉ mẹ đi cai mua là vật na sạc cả năng cứ và ông truông sầm đai ông pi ông đập mùi giang rồi bo
cùng về cô nâng cứ để nom ơi chấm ra bàn nơi rồng von bàn nơi pan dạ cô rồi ấy nâng giang na đôi ca chlat chlia rồi hai tệ bàn đăng nơi ru còn là nâng anh ru bản nhu hào tệ chẳng tay hay nâng lệ nạ cậu sẽ lao hào tệ chỉ nè chlia nòng lệ nạ ấy nâng hô hai đây bàn có buông rồi rư có bắt tầm bao ấy nâng hay sầm khăn tầm rạp với con người cha cứ thu mang cắt ta hào tệ bàn bồng pin nơi cạch muối cứ thả bờ nẹt cùng về cố bồng buộc nọ đó cứ thả ong rồi bao bị khó đây là nhang và sa na nâng ao chầm ra nâng cứ ca sầm đầy nơi và thua cái nào bồng buộc nọ nâng cứ chỉ mua này ca sầm đầy và thua nâng ai chẳng còn nào mình men vật tư đầm bay lẹp sa ca rạ cất thì vô kê mua ấy đầm bay luôn ai thế cứ phải giao đầm bay rẽ xa nơi vật bút sa ná đang đại vật côn mà chá có đầm bay ban vật prem mà chạ thì dạ thổ tệ tuông nâng phải chạy buôn tờ đai rồi thằng phần tái mình men phải chạy buôn nâng chia ram này chăn ở địa kia thực thể miền này ấy thế cứ phải chạy buôn nâng sầm ráp vật prem mà chạ thì dạ thổ nâng pre át tha để ban bình dơ thà đập về ban sầm đai và thua tới nhang ca che đăng đập bột bò sát nâng có miên chỉ đây chia thla cả là hỡi ban bị giáo trong ca tụm nục rong và chạy buồn nâng anh đào và sòng nâng ảnh cứ chia cổ sao lại chất để cả láng vì ca che đăng nó pro ban đập và thua đời chẳng tới có tụm nục rong và chạy buồn đào và sóng có bán cuồng nơi không bột nua vì pro admin vừa sai chấm ca một chấm nuôi chui đồ tròn ca pra ấy thì cứ thà đào ở sai phải chạy buôn vì nhiệt nhôm nâng ai chân nòng ca chấm chỉ vật nâng bò thì sót tới tầm đòn để hai thà a chỉ vẽ pa để sót sờ admin ba vật thua pram admin anh ấy sẽ nặng một phay mui bộ vật tư chỉ tu tự cam với chỉ cam ấy chỉ đam tê nâng ai đời này cứ thà ban bột bò để sạch tụm nụp mà rong và chạy buồn nâng ánh để thơ ai miền cốt rồi lá pre vì hia rồi bong khlong phía vật aram nâng để hai thà aram mặt than hơi ban xuân ba ấy bần to là o tới bột bò sạch trôi mau bệt men để thà từng o nâng chia sẻ na sờ nạ tiền có miền ca sừng cruộc nông thom mà tiền phòng đây còn là đôi chia đòn tuông ấy chẳng miền chập con ở răng xây là đôi quần lư rồi bỏ presma sam put và cọt chỉ tuông này và put rasna cứ tham miền pua khiêu lương cả hom so hong sbat pua plek nâng rư có tuông rồi lụa nâng có và các sầm đai nhầm pi pay buôn và cá đại vào ông truông sầm đai sầm rạp nè để choទឹកnâng về miền Tây đời xa thà rồi lô nó u mị phệ giang rư có phê từ đời xa có pơ công phỉ lệ phỉ giang phê từ đời xa rồi lô tức a về đạ phỉ giang phê từ đời tây ca chlam ấy nâng sọc sơ ca phệ giang chẳng cứ thà và ông sầm đáy không ăn cột trạ nị cai chạ tộc cả nị bạt nó có rầm lực đó bị khọ chẳng lại nó ơi đăng ngầm pi pay buồn vàng nâng thấy miền mà ở đây bị giặt bị giấy chlong ở ruồi pot ngầm pi pay buồn bờ cà nâng bàn tăng được nông prem mà chạ dạ thua sầm rách ở đây giờ mẹ bờ cọp để ông bầm bay bờ cà nâng nông thua để bần to chỉ a này sang này thu men cắt ta hào tệ nè thu men nó cứ bầm buộc nọ say nó về từ đành đôi thà bao mục ấy chăng để khám cố nữa ná nâng anh cứ dạng ná ca để và ông lược dược pi ca sầm đành và thua nâng anh cứ đầm bay cầm chặt bong ạ của sao ni và nạ chặt bong nơi ạ sệt
ការដែលមិនជឿគុណបរតនត្រ័យវិជិកិច្ឆាសង្ស័យក្នុងត្រៃសិក្ខាអីទាំងអស់ហ្នឹងឲ្យខ្យាត់បាត់អស់ទៅនឹងឯងដែលជាការពំពួកភ្នក់បណ្ដេញបោមមូសអីហ្នឹងដើម្បីបានសេចក្តីចម្រើននៅក្នុងហ្វូងគោទាំងឡាយយ៉ាងណាការសម្ដែងពធัวហ្នឹងគឺសំខាន់ណាស់គណាហើយដល់ទៅបានបច្ច័យ4ហ្នឹងគឺមិនមែនមានសេចក្តីស្រវឹងទៅថាអាត្មាអញនឹងសម្បូរបច្ច័យ4អីចឹងទៅសម្បូរញាតញោមអ្នកតូចអ្នកធំនិយមរាប់អានហៅរកមានសុទ្ធតែរថយន្តល្អមកទទួលអីទៅសម្ដែងពធัวទួលចង្ហាន់អីនឹងយ៉ាងណាហើយក៏មើងងាយស័កព្រះមចារីភិក្ខុអ្នកមានសិលផងគ្នានោះទេនឹងឯងចឹងគឺតាមពិតទៅគុណចាស់ដែលជាមេគេហ្នឹងអាចនឹងថាបាននៅចំណេះដឹងនឹងឯងដោយការត្រួតត្រងនៅសីលាតិគុណនឹងសំខាន់ហើយការដែលប្រកាសសម្ដែងពធទេសនានឹងល្អណាស់គណាគឺមិនមែនជារឿងដែលថាដើម្បីលាភសក្ការៈសេចក្តីសរសើរទេណាគុណចាស់មិនចាំបាច់រង្គៀសអីទៅក្នុងរឿងហ្នឹងទេឲ្យតែថាគុណចាស់ស្ម័គ្រស្មោះគឺថាពំពួកភ្នក់ហ្នឹងព្រះអង្គទ្រង់សម្ដែងហ្មងទៀតនៅក្នុងអង្គត្រនិកាយឯកាទេសកនិបាតហ្នឹងក៏មានធัว11ហ្នឹងហើយសំខាន់គឺក្នុងមហាកោបាលសូត្រគឺសំខាន់អញ្ចឹងគឺថាស្ម័គ្រស្មោះដើម្បីថាបានទាំងស័កព្រះមចារីខោសាមណេរនិវកៈដែលបួសថ្មីអីហ្នឹងគឺថាបានទទួលធម្មទានពីប្រគុណចាស់ហើយញាតិញោមស្រីប្រុសទាំងអស់ហ្នឹងក៏ជ្រះថ្លាថាអូលោកម្ចាស់លោកបង្ហាត់បង្រៀនពធัวដល់សិស្សគុណហើយភិក្ខុសាមណេរអីហ្នឹងត្រូវជាកូនរបស់គាត់ទៅទៀតណាតែជាកូនទៅទៀតចឹងទៅក៏គាត់សប្បាយចិត្តទំនុកម្រងបច្ច័យ4ហ្នឹងឯងចឹងហើយនៅក្នុងការដែលមានញាតិញោមទំនុកម្រងបច្ច័យ4ហ្នឹងក៏វាអាចចូលទៅនៅក្នុងរឿងកិលេសឧបកិលេសអីផ្សេងក្នុងអិច្ឆាវចរៈអីដែលព្រះសិរីបុត្រសម្ដែងក៏ពិតក៏ប៉ុន្តែវាមិនមែនមានតែមួយមុខហ្នឹងទេវានៅលើការតាំងចិត្តតាំងបតីមានស្មារតីប្រព្រឹត្តទៅក្នុងកិច្ចការងារហ្នឹងគឺថាមានតែការល្អប្រពៃបាននៅបច្ច័យ4មកហ្នឹងគឺមិនមែនគ្រាន់តែថាប្រគុណម្ចាស់បានប្រើប្រាស់អីទៅណាគឺទំនុកម្រងដល់ភិក្ខុសាមណេរក្នុងវត្តនឹងឯងគឺនិយាយជាភាសាសាមញ្ញមកថាចិញ្ចឹមលោកណានឹងឯងអាច20អង្គអាច30អង្គអាច50អង្គក៏បានគឺគុណចាស់មានសាលារៀនបាលីណាធម្មវិន័យគឺថាចេះតែនិមន្តពីវត្តដតីអីមកអញ្ចឹងគឺត្រូវមានកត់បន្ថែមអញ្ចឹងគឺថាបានច្រើនព្រះអង្គទៅហើយមិនមែនបញ្ហាថាអូច្រើនព្រះអង្គខ្វះចង្ហាន់អីទៅទេចឹងនឹងឯងគឺថារឹតតែច្រើនអង្គរឹតតែសម្បូរចង្ហាន់វាអញ្ចឹងទៅទៀតនឹងឯងចឹងរឿងប៉ុណ្ណារឿងខ្វះចង្ហាន់ហ្នឹងគឺសំបីតែ2 3 4 5អង្គក៏អាចខ្វះដែរអានឹងបើថាត្រូវខ្វះនឹងឯងដោយសារអីដោយសារតាមពិតមិនមែនខ្វះចង្ហាន់នឹងទេខ្វះសេចក្តីជ្រះថ្លាជាខាងដើមចឹងទេតើចឹងតែកាលណាសម្បូរសេចក្តីជ្រះថ្លាពីញាតិញោមហើយដែលប្រគុណចាស់ហ្នឹងមិនមែនថាដើម្បីឲ្យគេជ្រះថ្លាហើយយកចង្ហាន់យកបច្ច័យ4អីហ្នឹងជាទិសដៅឯណាគឺថាដើម្បីញាតិញោមបានសេចក្តីជ្រះថ្លាទៅសម្រាប់បុណ្យកុសលដង្ហែព្រះអង្គទៅកាន់ព្រះនិព្វានព្រះអង្គក៏ទ្រង់ទទួលបច្ច័យ4ពីពុទ្ធបរិស័ទដោយបហប្រតិអនុគ្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គទទួលតាំងតែអំពីនំកតុប្រឡាក់អំបិលប្រៃឡំនឹងឯងអំពីនាងទេសីគេហ្នឹងព្រះអង្គទទួលសម្ពុតក្រោតក្រេតអំពីព្រាមអីចឹងដោយបហប្រតិអនុគ្រោះព្រោះព្រះអង្គទ្រង់ជ្រាបថា
មហាកុសលដែលបានបូជាដល់ព្រះអង្គនេះគឺជាការក្រណាស់ក្នុងវដ្តសង្សារមិនងាយបានសម្រេចកើតមានដល់បុគ្គលណាទេទាំងការត្រាស់ដឹងជាពុទ្ធក៏ក្រទាំងសទ្ធាជ្រះថ្លាហ្នឹងក៏ក្រអញ្ចឹងគឺកាលណាបើដល់ព្រមអញ្ចឹងហើយព្រះអង្គទ្រង់ទទួលដោយបហប្រតិអនុគ្រោះហើយក៏អនុគ្រោះឲ្យពុទ្ធបរិស័ទនឹងបានសប្បាយចិត្តហើយបានការចូលមកចិត្តស្ដាប់ពធទេសនាទៀតនឹងឯងសំខាន់សទ្ធាជ្រះថ្លានឹងឯងនាំឲ្យចូលមកចិត្តហើយនឹងជាដៃទទួលយកនៅពធដោយតែព្រះអង្គត្រាស់ថាបារតាទេអមតសទ្វារាយេសោតវន្តោប្រមញ្ញចន្ទសត្វធាំងទ្វានៃព្រះនិព្វានតថាគតបើកហើយអ្នកដែលមាននៅតិចអាចស្ដាប់ពធបានចូលបញ្ចេញនៅសទ្ធាមកជាដៃជាភាជនៈទទួលយកសេចក្តីនៃពធហើយបានជ្រះថ្លាទៅក្នុងអត្តនៃធម៌បានបរិបត្តិទទួលនៅប្រកម្មដ្ឋានសម្រាប់មគ្គផលនឹងឯងអញ្ចឹងគឺថាក្នុងការដែលគុណចាស់គង់នៅក្នុងទីវត្តណាបើថាគុណចាស់ជាបច្ចៅអធិការមិនបានសម្ដែងពធទេសនាអីនឹងយ៉ាងណាប៉ុន្តែមានបហប្រតិអនុគ្រោះបណ្ដោះបណ្ដាលដល់លោកគ្រូសូត្រដល់សិស្សគុណដែលអាចមានឧបនិស្ស័យជាធម្មកថាអីនឹងមកយ៉ាងណាក៏ទំនប់ម្រងចឹងទៅចឹងហើយគុណចាស់ដែលបានទទួលការបណ្ដោះបណ្ដាលទំនប់ម្រងពីបិតាសង្ឃក៏ផ្ចិតផ្ចង់ប្រឹងប្រែងណែបូជាដល់បិតាសង្ឃនឹងអង្គទី11សំខាន់ណាស់ណាដើម្បីបានបិតាសង្ឃជាបច្ចៅអធិការជាព្រះអនុគុណជាព្រះមេគុណអីនឹងយ៉ាងណាមានបហប្រតិអនុគ្រោះនឹងឯងទាំងជួយរក្សាជួយការពារជួយផ្ដល់នៅអ្វីដែលលោកអាចផ្ដល់ឲ្យបាននឹងអញ្ចឹងគឺត្រូវមានការបូជាដល់បិតាសង្ឃនឹងក៏ដូចជាគង្វាលគោដែលបូជាដល់បិតាគោដល់គោដែលជាបរិនិយោគនឹងឯងគឺព្រះអង្គសម្ដែងអង្គ11នឹងល្អសពគ្រប់តាំងពី1ដល់11ចឹងគ្រាន់តែខ្ញុំមិនដាចាប់យកនៅធូមង្គតាហោតិហ្នឹងហើយមិនមែនមានតែប៉ុណ្្នឹងទេមើលបន្តមកទៀតដូចជាតថាំងជានេតិស្គាល់កំពង់បាទណាតថាំងហ្នឹងគឺកំពង់នឹងឯងដែលអ្នកកងវេលគោហ្នឹងស្គាល់កំពង់ទឹកដើម្បីឲ្យគោទៅផឹកទឹកនឹងយ៉ាងណាមិញគឺពុទ្ធបរិស័ទយើងហ្នឹងស្គាល់កំពង់ទឹកហ្នឹងគឺស្គាល់អីគឺស្គាល់ទីកន្លែងដែលត្រូវបរិភោគទឹកនេះគឺពធទេសនាត្រូវចូលមកគុណចាស់សព្រះមចារីភិក្ខុសាមណេរអីហ្នឹងមានសេចក្តីសង្ស័យក្នុងធัวក្តីវិន័យក្តីហ្នឹងគឺត្រូវចូលមករកប្រធេរៈចូលមករកពហុសោតចូលមករកអ្នកត្រួតត្រងធัวវិន័យចូលមករកអ្នកដែលចេះដឹងនឹងឯងដែលជាអ្នកត្រួតត្រងធัวវិន័យដោយបរិបត្តិហើយនឹងត្រួតត្រងបរិយ័តពុទ្ធដីកាអញ្ចឹងសាកសួរបានចេះដឹងទៅកំចាត់បងនៅក្តីសង្ស័យដល់ទៅអញ្ចឹងគឺថាគុណចាស់ក៏បាននៅប្រកម្មដ្ឋានសម្រាប់មគ្គផលសុទ្ធតែចូលមករកមគ្គផលដែលជាឈ្មោះនៃបញ្ញគោរសណាគឺថាបាននៅទឹកដោះស្រស់ទឹកដោះជូរឬក៏ទឹកដោះដែលបានដាំមួយរំពុះពីរំពុះអីចឹងទៅឬក៏សាប់ពេអ្នកវនិតអីហ្នឹងគឺបញ្ញគោរសយ៉ាងណានេះគឺជាឈ្មោះនៃការបានសីលខណ្ឌសមាធិខណ្ឌបញ្ញាខណ្ឌវិមុតតិខណ្ឌវិមុតតិញ្ញាណទេសនៈខណ្ឌនឹងឯងគឺ5ដែលជាអសេខធัวគឺណាអសេខធម្មខណ្ឌធម្មខណ្ឌរបស់ព្រះអសេខបុគ្គលទៀតផងទៀតអាហ្នឹងឯងដែលព្រះអង្គសម្ដែងពីរឿងគង្វាលគោដែលឆ្លាតឆ្លះហ្នឹងរមែងបានរង្វាន់បានបញ្ញគោរសហ្នឹងយ៉ាងណាការដែលភិក្ខុប្រកបដោយអង្គ11ប្រការគឺថាឆ្លាតឆ្លះនៅក្នុងអង្គ11យ៉ាងតាំងទៅពីស្គាល់រូបគឺស្គាល់មហាភូតរូប
នឹងឧបាទេយរូបដែលអាស្រ័យនឹងមហាពុទ្ធរូបដោយរូបកម្មដ្ឋានរួចទៅស្គាល់ដល់ទៅអរូបកម្មដ្ឋានទៀតបានវិបស្សនាញាណដល់ទៅមគ្គញាណហ្នឹងគឺរូបបញ្ញូនោះហើយដល់ទៅលក្ខណៈកុសលោហោតេជាអ្នកឆ្លាតឆ្លៀសក្នុងលក្ខណៈហ្នឹងគឺលក្ខណៈពេលលក្ខណៈបណ្ឌិតដោយអំណាចនៃកម្មលក្ខណៈហ្នឹងគឺថាអំពើដែលធ្វើនឹងដល់ទៅពេលអញ្ចឹងក៏កិច្ចជាអំពីបាបមិត្តនឹងឯងមិនប្រែមកថាស្អប់ទេកិច្ចជានេះគឺគ្រាន់តែថាមិនខ្សែបគប់មិនប្រព្រឹត្តតាមអញ្ចឹងទៅហើយខ្សែបគប់ជាមួយនឹងបណ្ឌិតដោយបានដឹងលក្ខណៈរបស់បណ្ឌិតគឺកិច្ចការងារហើយក៏ប្រព្រឹត្តតាមបណ្ឌិតចឹងទៅក៏បាននៅប្រកម្មដ្ឋានសម្រាប់មគ្គផលសិតតែចូលមករកសីលខណ្ឌសមាធិខណ្ឌបញ្ញាខណ្ឌវិមុតតិខណ្ឌវិមុតតិញាណទេសនៈខណ្ឌនឹងទាំងអស់ទៀតក៏ណាហើយឯការដែលស្កោះពួងរុយអីហ្នឹងគឺកំចាត់បងនៅអកុសលវិតកៈហើយបិទតម្បៅហ្នឹងគឺការសង្រួមឥន្ទ្រីឃើញណាហើយបានចូលមកដល់ការពំពួកភ្នក់ហ្នឹងឯងហើយអង្គដែលជាអ្នកបានដឹងបានស្គាល់នៅកំពង់ហ្នឹងឯងតថាំងជានេតិហ្នឹងគឺថាចូលមករកអង្គដែលជាពហុសូត្រគឺมันអាចនៅសង្ស័យក្តៅក្រហាយมันអាចនឹងប្រព្រឹត្តបាននៅក្នុងធម៌វិន័យទេចឹងគឺត្រូវតែឲ្យដឹងថានេះគុណនេះទោសនេះទោសស្រាលនេះទោសធ្ងន់នេះទោសកែបាននេះទោសកែមិនបានគឺត្រូវតែដឹងចឹងក៏ណាហើយមានបហប្រតិស្ងប់រងាប់កំចាត់បងនៅកុបច្ចៈការដៅកាហាយអីទាំងអស់ហ្នឹងដែលបានចេះដឹងហើយបាននៅប្រកម្មដ្ឋានមានបស្សទ្ធិស្ងប់រងាប់មាននៅសុខៈជាបតតដ្ឋានប្រកម្មដ្ឋានបាននៅវិបស្សនាញាណសម្រាប់មគ្គផលដល់នៅព្រះនិព្វានទៅតាមការដែលបានស្គាល់នៅកំពង់នឹងឯងគឺបន្តចូលមកណាបៃតាំងជានេតិណាបៃតាំងជានេតិហ្នឹងទី7ហើយបើរាប់មកហ្នឹងណាទី1គឺស្គាល់រូបទី2ឆ្លះក្នុងលក្ខណៈទី3ឆ្កោះពងរុយទី4បិទតម្បៅទី5ពំពួកភ្នក់ទី6ស្គាល់កំពង់ទី7បានដឹងថាគោហ្នឹងបានផឹកទឹកណាហ្នឹងឯងផឹកទឹកហើយនៅហ្នឹងឯងអូបានផឹកទឹកហើយហ្នឹងបៃតាំងជានេតិហ្នឹងហ្នឹងឯងអាហ្នឹងគឺការដែលបានស្ដាប់នៅពធហ្នឹងឯងចឹងណាបានស្ដាប់នៅពធគឺដល់តែពេលស្ដាប់ហ្នឹងតាំងចិត្តស្ដាប់ដោយសេចក្តីគោរពបែបណាអត់មានចិត្តរវើរវាយហោះហើរទៅទេគឺត្រូវតាំងនៅក្នុងយោនិសោមនសិកាគណាមិនមានឧទ្ធចៈទេណាអត់មានរវើរវាយទៅទេហើយអត់មានមាត់កជជែកគ្នាអីទេស្ងាត់ឈឹងអញ្ចឹងនឹងឯងនឹងមិនងាយទេណាងាយមានបរិស័ទស្ងាត់ឈឹងអញ្ចឹងទេគុណចាស់នឹងឯងតាមផ្ទះសម្បែងទីកន្លែងអីហ្នឹងរវល់តែទួលភ្ញៀវកូនចៅហ្នឹងនេះខំប្រឹងឲ្យជួយបត់នឹងហេហកមាត់កអីអញ្ចឹងទៅដោយគ្នាអត់ដែលបានវឹកហាត់អប់រំនៅក្នុងចំណោមពុទ្ធបរិស័ទជាពិសេសការគោរពពធអីហ្នឹងយ៉ាងណាក៏គ្នាមិនដឹងពធហ្នឹងប្រឹងរត់ទៅលឺក៏រត់ទៅស្រែកអញ្ចឹងទៅហេហកចេះចោះហ្នឹងឯងហើយមិនបានស្ដាប់ទេអ្នកខ្លះហ្នឹងគឺថាបានមកជួបគ្នាក៏និយាយពីក្រោយក្រេទេសហ្នឹងរហូតដល់តែជាប់ទេសដែរអញ្ចឹងក៏តែមានក៏ណាមិនងាយមានសភាពស្ងប់ស្ងាត់ល្អចេះទេចឹងសិតតែជាអ្នកដែលបានវឹកហាត់ហើយយើងមើលយើងគោរពពុទ្ធផងគោរពព្រះធម៌ផងគោរពព្រះសង្ឃទៀតគ្រប់ទីកន្លែងព្រះសង្ឃលោកតែងតែគង់នៅយ៉ាងស្ងប់ស្ងាត់ពីព្រោះលោកត្រូវចំណាយពេលវេលាមុនទៅតាំងតែពីព្រឹកទទួលចង្ហាន់ហើយនៅស្ដាប់ពធហើយរងចាំទទួលបិណ្ឌបាតថ្ងៃត្រង់ទៀតហ្នឹងឯង4ទៅ5ម៉ោងហ្នឹងហត់ណាស់ក្តៅណាស់អីចឹងគឺថាលោកមិនអោយខូចពេលវេលាទេគឺកាន់យកប្រយោជន៍
ហើយលោកអត់ធន់ទាំងអត់ធន់ដើម្បីឈ្នះចិត្តខ្លួនឯងណាសេចក្តីល្អឈ្នះចិត្តអ្នកដទៃខន្តីឈ្នះចិត្តខ្លួនឯងទាំងគឺឈ្នះកិលេសនឹងតែហ្មងប្រឹងប្រែងដោយលោកគិតថាលំបាកអីប៉ុណ្ណឹងនរកប្រែតណោដែលគួរឲ្យភ័យខ្លាចហើយគ្រាន់តែយើងប៉ុណ្ណឹងនឹងនរកប្រែតនឹងគេចង់បានណាស់គេមិនទាំងបានផងហើយយើងបានប៉ុណ្ណឹងហើយគឺទ្រាំទៅមិនមែនទ្រាំឥតប្រយោជន៍ឯណាគឺជាការទ្រាំដើម្បីឈ្នះបាបឈ្នះលោភៈដែលវាតែងតែជាប់ជំពាក់នឹងសំណុកសុកស្រួលអីនឹងយ៉ាងណាចង់ចេះចង់ចោះគឺថាកុំឲ្យចាញ់អកុសលចិត្តទាំងអស់ហ្នឹងត្រូវយកសេចក្តីអត់ធន់ហ្នឹងមកឈ្នះកិលេសហ្នឹងដើម្បីឡើងកម្មដ្ឋានទាំងអត់ធន់បានពីព្រោះយើងបានប៉ុណ្ណេះហ្នឹងគឺយើងមានអីដែលថាអត់ធន់មិនបានដៅប៉ុណ្ណឹងនឹងឯងចឹងជាដើមហ្នឹងស្រេកឃ្លានអីហ្នឹងយ៉ាងណាចុករយអីហ្នឹងយ៉ាងម៉េចគឺចិត្តតែអត់ធន់បានទាំងអស់ព្រោះនឹករលឹកឃើញដល់សេចក្តីទុក្ខក្នុងវដ្តសង្សារអញ្ចឹងសេចក្តីអត់ធន់នេះដើម្បីរក្សានៅកុសលធម៌មិនចាំបាច់ត្រូវការប្រាថ្នាចង់បានអីពីលោកនេះច្រើនទេគឺថារក្សាចិត្តឲ្យតែជាសុខតែប៉ុណ្្នឹងឯងទៀតគឺថារួចខ្លួនតែមួយអង្គឯងហ្នឹងបានណាហើយក៏មិនចាំបាច់ថាទៅប្រណាំងប្រជែងឲ្យល្អជាងអ្នកដទៃណារឿងអីទេឧបនិស្ស័យអង្គនេះលោកឆ្លាតលោកឆ្លះលោកចេះដឹងមកគឺថាអនុមោទនាដល់ការចេះដឹងរបស់លោកប៉ុន្តែយើងគ្រាន់តែឲ្យតែបានឈ្នះសេចក្តីល្អរបស់យើងគឺថាពីម្សិលមិញអីហ្នឹងណាគឺថាឲ្យវាគ្រាន់បើជាងនឹងថែមតែបន្តិចទៅទៀតទៅហ្នឹងឯងមិនចាំបាច់ចង់ទៅឈ្នះសេចក្តីល្អរបស់អ្នកដទៃណាទេអានឹងវានាំឲ្យចូលទៅក្នុងរឿងប្រជែងណាប្រជែងចង់បានប្រសើរក្រាន់បើយ៉ាងនេះជានោះអីចឹងទៅទេគឺថាឲ្យតែថាយើងក្រាន់បើជាងសេចក្តីល្អរបស់យើងពីម្សិលមិញហ្នឹងហើយដែលក្រាន់បើជាងពីម្សិលមិញហ្នឹងណាទោះជាមិនបានបំពេញអីបន្ថែមទៀតក៏ដោយឲ្យតែថាសេចក្តីល្អហ្នឹងបានប្រសើរដូចតែម្សិលមិញប៉ុណ្ណឹងគ្រាន់តែដូចពីម្សិលមិញប៉ុណ្ណឹងគឺក្រាន់បើជាងពីម្សិលមិញពីព្រោះវាត្រូវបូកបន្ថែមក៏ណារឿងបូកបន្ថែមគឺថ្ងៃហ្នឹងគឺបូកបន្ថែមពីម្សិលមិញអញ្ចឹងទៅបនពីម្សិលមិញហ្នឹងពិតមែនតែជាសង្ខារធัวដែលរលត់ទៅប៉ុន្តែឧបនិស្ស័យគឺសន្សំស្ថិតនៅជានិច្ចអញ្ចឹងបូកថែមថ្ងៃនេះទៀតគឺគ្រាន់បើប្រសើរជាងពីម្សិលមិញហើយពីម្សិលមិញដូចថា30ហើយថែមថ្ងៃហ្នឹងមួយទៀតទៅ31ហើយឃើញណានឹងឯងដែលជាការបំពេញឧបនិស្ស័យឲ្យបានគ្រប់100បានជាព្រះអរិយបុគ្គលនោះអញ្ចឹងគឺយើងសប្បាយចិត្តត្រង់ដែលថាឧបនិស្ស័យល្អពីម្សិលមិញបន្តមកដល់ថ្ងៃហ្នឹងអញ្ចឹងយើងបន្ថែមថ្ងៃហ្នឹងទៀតដោយទានដោយនិច្ចសិលហើយស្អែកឧបោសថសិលហើយថ្ងៃហ្នឹងញាតិញោមក៏អាចឧបោសថសិលបានទៀតយើងមិនចាំបាច់ទៅសូមអីពីអ្នកដទៃសូមពរពីទេវតាប្រអិនប្រព្រំណាទេឲ្យតែយើងបានទទួលថ្ងៃថ្មីគឺថ្ងៃហ្នឹងគឺថារុនពោមាសជារស្មីយើងបានតើនឡើងភ្ញាក់ឡើងគឺមិនបានលងលក់ទៅហើយក៏លក់រហូតទៅនោះទេគឺថាមានវិថីចិត្តកើតឡើងទាំងនឹងឯងគឺយើងបានទទួលថ្ងៃថ្មីតែប៉ុណ្ណឹងណាគឺជារង្វាន់សម្រាប់ជីវិតរបស់យើងហើយអត់ចាំបាច់សុំអីពីអ្នកដទៃណាទេគឺយើងសប្បាយចិត្តនឹងបំពេញនៅអ្វីគឺយើងមានបរិបត្តិធម៌ដោយសេចក្តីសន្តោសចំពោះរបស់ដែលយើងមានហើយស្រេចនឹងឯងមិនមែនជារឿងដែលយើងទៅខ្វាយខ្វល់របស់ដតីជាខាងក្រៅដែលអត់នោះទេគឺរបស់ដែលមាននេះមានភ្នែកមើលបីដកមានតិចស្ដាប់ពធមានកាយវិចារអប់រំដោយសិលមានចិត្តទូលមានដោយសមថវិបស្សនាមេត្តាករុណានឹងឯងបានដឹងសេចក្តីពិតអំពីអ្វីជាបរមត្ថគ្រប់យ៉ាងមានហេតុយ៉ាងត្រឹមត្រូវអត់មានអ្វីដែលនាំឲ្យយើងមិនសប្បាយចិត្តបន្ទុះទាស់ទៅគ្រប់រឿងទាំងអស់អត់មាន
ចងកនុំគុំស្អប់អាកោចជាម៉ាំងអវៈទីម៉ាំងអជីនីម៉ាំងអាហាសេមេអីទេអត់មានតែគេតែគោះបោះបោកស្ដីថាមើងងាយមើលថោកបជួសបសោកឲ្យឬក៏គេផ្ចាញ់ចាលយ៉ាងណាគេបហាយើងគេយករបស់យើងអីយ៉ាងម៉េចគឺអត់មានទាំងអស់គឺអត់មានបញ្ហាទាំងអស់នឹងមកឲ្យភ័យមកឲ្យមានចិត្តនឹងឯងញាប់ញួរទៅដោយការមួម៉ៅក្តៅកាហាយខឹងស្អប់អីទៅទេគឺស្ងប់ឈឹងនៅអកុសលធម៌ទាំងអស់ហ្នឹងមានតែបៃតេបាមកជានៅក្នុងការឲ្យអភ័យចឹងគឺថាអ្នកដតីធ្វើអីខុសស្គមឆ្គងក៏ពិតប៉ុន្តែវានៅលើលោភៈទោសៈមោហៈទេតើមាននរណាទៅធ្វើអកុសលនឹងឲ្យខ្លួនឯងទៀតហើយអកុសលមូលនឹងឲ្យតើដែលនាំឲ្យមានអកុសលកម្មនឹងឯងហើយដកតែអកុសលមូលចេញទៅជាព្រះអរហន្តទៅហើយអញ្ចឹងទៅយើងទៅប្រកម្មទៅខឹងទៅស្អប់អីនឹងអកុសលមូលនឹងនោះហើយមាននរណាទៅធ្វើឲ្យខ្លួនឯងហើយបើយើងដកអកុសលមូលចេញទៅព្រះអរហន្តទៅហើយដូច្នេះគឺថាការដែលយើងបានចេះដឹងទៅក្នុងបរមត្តធម៌នឹងគឺថាល្អណាស់នឹងឯងពុទ្ធបរិស័ទដែលជាអ្នកសម្ដែងធម៌ក្តីជាអ្នកស្ដាប់ក្តីគឺថាយល់ដល់អភិធម្មនឹងជាធម្មកថានឹងហ្មងទាំងនឹងឯងហើយធម្មសវនៈស្ដាប់ពធัวនឹងក៏ល្អប្រពៃដែលហៅថាបៃតាំងជានេតិនេះគឺថាស្គាល់នៅកំពង់ទឹកហ្នឹងគឺកាលដែលបានស្ដាប់យល់ទៅបាននៅបៃតេបាមកជាក្នុងអត្តក្នុងធัวនឹងពុទ្ធដីកាសម្ដែងហើយហ្នឹងឯងបាននៅបៃតេបាមកជាព្រោះបានចេះដឹងទៅក្នុងអត្តក្នុងធัวហើយក៏បាននៅប្រកម្មដ្ឋានសម្រាប់មគ្គផលដោយសារតែបានស្គាល់នៅកំពង់ទឹកនឹងចឹងឯងនឹងគឺល្អណាស់កណាគុណចាស់ញាតិញោមបងប្អូនទាំងគឺយើងថែរក្សាចិត្តនេះឯងមិនឲ្យកើតទុក្ខហើយអត់ចាំបាច់បានអីទៀតទាំងអស់គឺគ្រប់គ្រាន់ប៉ុណ្ណឹងមែនទេតែមិនមែនណាមកបង្កប់បញ្ជាឲ្យយើងគ្រប់គ្រាន់ទេណាគឺយើងដឹងខ្លួនឯងថាការដែលមិនកើតទុកក្នុងចិត្តហើយគឺគ្រប់គ្រាន់គ្រប់យ៉ាងអត់ចាំបាច់ទៀមទាថាឲ្យតែនេះធ្វើអញ្ចេះធ្វើអញ្ចោះនឹងឯងគឺថាល្អមករកយើងមកបានយើងសុខចិត្តគឺអត់ចាំបាច់តល់អីចឹងទេបើថាអ្នកដតីធ្វើល្អយើងអនុមោទនាដល់សេចក្តីល្អដែលអ្នកដតីបានធ្វើដោយតែប្រគុណម្ចាស់ទទួលការទំនុកម្រងក្នុងទីវត្តអារាមបច្ច័យ4ជាប្រកដីអីហ្នឹងគឺត្រេកអរនឹងសេចក្តីល្អរបស់ញាតិញោមឲ្យសត្វលោកទាំងអស់នឹងឯងរួចផុតចាកទុក្ខពីព្រោះសេចក្តីទុក្ខគ្រប់គ្នានឹងវាលើសលួតណាស់ហើយក្នុងវដ្តសង្សារទឹកភ្នែកដែលយំសោកការនឹងវាច្រើនជាងទឹកមហាសមុទ្រមានតែចង់ឲ្យតាណានៅរួងត្រាំត្រែងបង្ហូរទឹកភ្នែកនឹងទៀតក៏ណាគឺសូមឲ្យគ្រប់គ្នាទាំងអស់បានឆ្លងផុតពីសមុទ្រទឹកភ្នែកនឹងបានដល់កោះដល់ត្រើយអត់មានគិតឲ្យនរណាកើតទុករឿងអីទេនឹងឯងហើយដល់ទៅបានញាតិញោមបំពេញសេចក្តីល្អអញ្ចឹងក៏ទទួលនៅទេយធัวទាំងអស់ហ្នឹងម្យ៉ាងក៏អនុគ្រោះដល់ព្រះមច្ចរិយធัวមានសីលគុណជាដើមហើយនឹងដើម្បីទំនុកម្រងព្រះសាសនាដោយសារតែប្រគុណម្ចាស់អ្នកលើកនៅសម្ពុតការសាវៈជាទួងព្រះអរហន្តនេះឯងចឹងដឹកនាំពុទ្ធបរិស័ទចឹងម្យ៉ាងគឺថាញាតិញោមបាននៅសេចក្តីល្អហើយគុណចាស់ក៏មានបហប្រតិមេត្តានៅគឺថាប្រតិបត្តិយ៉ាងណាឲ្យញាតិញោមរឹងរិតតែបានបុណ្យកុសលច្រើនវាមានការត្រួតត្រងនៅសិលជាដើមហ្នឹងដូចជាព្រះសុភូតេអេតតិកៈខាងតេកេណៃបកុលអញ្ចឹងមើលលោកសម្រាប់ព្រះអរហន្តជាព្រះអរហន្តហើយលោកនៅគិតថាឲ្យម្ចាស់ទានដែលដាក់បាតលោកនឹងបានបន់ច្រើនមុននឹងទទួលបិណ្ឌបាតលោកចូលមេត្តាឈានសិនទៅគឺណារួចទៅបានលោកចេញមកទទួលបិណ្ឌបាតហ្នឹងអាហ្នឹងគឺក្នុងបហប្រតិរបស់លោកប៉ុណ្ណឹងបានទៅជាឯកតតិកៈលើពីខុទាំងឡាយតែមើលពីខុទាំងអស់ទាំងអាស័យតិមហាសាវៈណាគឺឯកតតិកៈខាងតេកេណៃបកុលតេកេណៃយាណੰយតិទាំងសុភូតេនឹងឯងហើយក៏លោកជាធម្មកថាក្នុងការសម្ដែងពធัวតាមពុទ្ធដីកានឹងឯងព្រះអង្គសម្ដែងយ៉ាងណាគឺអត់មានអត្ថកថាអីទេគឺថាអត់មានអธิบายសេចក្តីអីគឺថាបល័យត្រង់តាមពុទ្ធដីកាអញ្ចឹងទៅអ្វីៗគឺនៅលើពុទ្ធទាំងអស់
នឹងឯងចឹងលោកក៏បានរួចផុតពីសត្រូវទាំងឡាយនឹងអរណវិហារីនាងយៈតិទាំងសុភូតេលោកបានឯកតតិកៈលើភិក្ខុទាំងឡាយពីរមុខចឹងហើយខ្ញុំមិនណាយកត្រង់ដែលថាឯកតតិកៈខាងតេខណៃបុគ្គលនឹងគឺដើម្បីពុទ្ធបរិស័ទយើងនឹងមិនចំពោះតែប្រសង់ទេញាតិញោមយើងនឹងក៏អញ្ចឹងមេត្តាបិតានឹងក៏អញ្ចឹងដើម្បីអនុគ្រោះកូនចៅបានជូនអីថ្វាយបង្គំសំពះគោរពអីនឹងយ៉ាងណាឲ្យកូនចៅបានបន់ច្រើនក្នុងនាមជាមេត្តាបិតាហើយត្រូវតែជាអ្នកមានសិលទៀតមានធัวក្នុងខ្លួនទៀតនឹងឯងដើម្បីឲ្យកូនចៅនឹងឯងបានបន់កុសលអណែកអនន្តទៅមែនទេដោយសារការប្រព្រឹត្តធัวនឹងឯងណាញាតិញោមពុទ្ធបរិស័ទយើងតាមពិតគ្រាន់តែបានដល់បរតនត្រ័យនេះណាអ្នកដែលធ្វើទានជាមួយនឹងរាប់មិនបានប្រមាណមិនអស់ទៅហើយប៉ុន្តែបំពេញសិល5សិល8ថែមទៅទៀតទៅរឹងរិតទៅក្រៃលែងណាស់មិនចាំបាច់និយាយមកដល់ដែលថាប្រសង់បានបួសជាសាមណេរជាភិក្ខុទេចឹងជាតេខិណៃបុគ្គលដល់ក្រៃលែងមែនទេទាំងហើយត្រួតត្រងពធព្រះវិន័យគឺថាសបាយចិត្តក្រៃលែងណាស់គ្រាន់តែនឹករលឹកឃើញដល់ប្រគុណម្ចាស់ក៏មានសេចក្តីសុខទៅហើយចឹងគឺប្រគុណម្ចាស់នឹងឯងដែលជាអ្នកថែរក្សាសទ្ធានៃពុទ្ធបរិស័ទគ្រប់ព្រះអង្គគ្រប់គ្នាមិនឲ្យធ្លាក់ចុះដោយសារការប្រព្រឹត្តតាមធម៌តាមវិន័យប្រព្រឹត្តអ្វីឲ្យតែសមគួរតាមធម៌តាមវិន័យគឺថាញ៉ាំងសទ្ធាញាតិញោមដែលមិនតន់ជ្រះថ្លាឲ្យជ្រះថ្លាឡើងដែលជ្រះថ្លាហើយរឹងរិតតែជ្រះថ្លាឡើងថែមទៀតក៏ណានឹងគឺជាអានិសង្ឃនៃការត្រួតត្រងសិក្ខាបទពធព្រះវិន័យទាំងអស្ចារ្យណាស់មើលគុណចាស់គ្រាន់តែបច្ចុប្បន្នជាង10ឆ្នាំតែប៉ុណ្ណឹងបួសជាសាមណេរ2-3ភាសាគឺអាចញ៉ាំងសេចក្តីជ្រះថ្លាដល់ញោមប្រុសស្រីដល់អ្នកដតីបានណាគុណចាស់ទៅរួយណាសប្ថ្ងៃហ្នឹងណារៀនតលតែទៅពេកក្បាលអស់បានទៅជាអ្នកប្រាជ្ញធំក្នុងលោកណាក៏មិនមែនតន់បានមកថាញ៉ាំងសេចក្តីសុខសេចក្តីជ្រះថ្លាអីឲ្យដល់ណាដូចតែប្រគុណម្ចាស់ទៅតែវិជនមិនតន់បាន20មិនតន់បានឧបសម្បទាផងគុណចាស់មើលក្រណាគុណចាស់មិនចាំបាច់កិច្ចជាអីទៅរੂអីទៀតឲ្យល្អឲ្យប្រពៃជាងនឹងទេសិក្សាចំណេះវិជ្ជាក្នុងលោកនឹងគឺវានៅក្នុងរឿងគិតពីខ្លួនឯងនឹងច្រើនvì pro miền ban mà sắc xaក្នុងឧបាទានខណ្ឌនេះណាហើយណាមួយមិនបានត្រួតត្រងពភ្នោះដោយសីលខណ្ឌប្រសើរពងខ្ពស់ជាឧត្តមប្រភេទនឹងទៅទៀតអញ្ចឹងគឺថាមិនងាយទេណាមិនងាយនឹងបានជួយញ៉ាំងសេចក្តីសុខក្តីត្រេកអរដល់មហាជនទេមានមួយទេដោយថាគាត់មានប្រាក់ដល់ទៅរាប់លានដុល្លារដល់ទៅថ្នាក់ពាន់លានក៏មានដែរទៀតនឹងឯងខ្លះក៏40លានអីចឹងទៅហើយគាត់មិនបានគិតគូរទុកដាក់ចែកឲ្យកូនឲ្យចៅទេពីព្រោះបណ្ដោះបណ្ដាលកូនចៅបានចំណេះដឹងមុខរបរអីគេទីពឹងកូនចៅក៏មិនត្រូវការគឺគាត់បានចុះខសន្យាថានៅពេលដែលគាត់ស្លាប់ទៅទ្រព្យសម្បត្តិនឹងគឺដាក់ចូលទៅក្នុងមូលនិធិសប្បុរសត្រូវជួយត្រូវសង្គ្រោះអីពិភពលោករឿងអីនឹងសម្បើមណាស់ចេះតែកើតមានគោកោករឿងជួយដីរឿងអត់អាហាររឿងជំងឺរោគអីនឹងយ៉ាងណាគាត់ចូលទៅក្នុងមូលនិធិហ្នឹងអាហ្នឹងក៏មានទៅតាមហ្នឹងដែលជាសប្បុរសទានប៉ុន្តែនៅមិនទាន់ដល់ប្រគុណម្ចាស់មិនដល់មិនដូចទេពីព្រោះគុណចាស់សំខាន់គឺថាជាអ្នកបួសត្រួតត្រងនៅវិន័យត្រៃសិក្ខាដែលធ្វើឲ្យមនុស្សនិងទេវតាជ្រះថ្លាត្រេកអរគោរពបូជានឹងឯងដែលគុណចាស់ត្រូវមកពិនិត្យមើលគុណតម្លៃនៅក្នុងពុភ្នោះនឹងក្រៃលែងទៅណាស់នឹងឯងទៅហើយអ្នកដែលជាសប្បុរសក្នុងពិភពលោកនឹងដែលមានអញ្ចឹងមួយទេប៉ុន្តែអ្នកមានទៅទៀតច្រើនណាស់ព្រោះណាគឺមិនបានប្រព្រឹត្តទៅដោយការចំណាយចាយជួយអីចឹងទៅនឹងឯងចឹងត្រូវណោះធ្វើផ្ទះអីខ្លួនឯងដូចនៅកាលីហ្វ័រញ៉ាអ្នកចម្រៀងល្បីអ្នកហ្នឹងកាលពី
ជាង20ឆ្នាំមុនដូច25ឆ្នាំមុនអីហ្នឹងប៉ុណ្ណឹងគាត់ទិញផ្ទះណាតម្លៃ19លានកន្លះវាណាផ្ទះភូមិមួយគ្រឹះគាត់ហ្នឹងណាហ្នឹងឯងហើយឥឡូវហ្នឹងគឺថាដោយសារភាពល្បីរបស់គាត់ហ្នឹងវានៅផ្ទះហ្នឹងអញ្ចឹងគឺប្រកាសលក់$100 លានហ្នឹងឯង$100 លានហើយយកមកធ្វើព្រះវិហារប្រហែលវត្តអង្គថៃហ្នឹងបានច្រើនណាឥឡូវគិតវាយតម្លៃតាមដែលគុណចាស់មានថេរដីកាមកថាតម្លៃជាងថា200000ទៅចុះហ្នឹងឯង1 លានបានវិហារនឹង5អញ្ចឹងដល់ទៅ$100 លានហ្នឹងឯងបានប្រមាណ500 ដងត្រូវទេណា1 លានបានវិហារ5ហើយ100ហ្នឹងឯងបានសម្បើមចឹងហ្នឹងឯងហើយហ្នឹងដែលខ្ញុំបណ្ដាលើកយ៉ាងហ្នឹងវាចង់បញ្ជាក់ចំណុចមួយដើម្បីជួយសម្រួលស្មារតីញាតិញោមច្រើនអ្នកផងដែរដែលចេះតែរិះគន់ខ្នន់ខ្នាញ់មកញាតិញោមដែលនាំគ្នាមកកសាងព្រះវិហារហើយមិនពេញប្រតិទេប្រគុណចាស់ដឹកនាំកសាងវិហារធំបណ្ណាបណ្ណៃមើលផ្ទះអ្នកស្រុកជុំវិញក្រីក្រលំបាកតោកយ៉ាអីចឹងហើយគិតទៅពីរឿងធ្វើវិហារបណ្ណាបណ្ណៃអីហ្នឹងគឺថាជួយសម្រួលស្មារតីជួយសម្រួលតាមពិតគឺគាត់ក៏គិតល្អដែរដើម្បីថាឲ្យអ្នកស្រុកអ្នកភូមិនឹងឯងបានប្រកាសអីហ្នឹងក្រាន់រស់ណាទូទានអីចឹងប៉ុន្តែតាមពិតទៅដែលគាត់យកមកកសាងព្រះវិហារហ្នឹងណាយើងមើលមិនដឹងដល់ជំរឿនៃសទ្ធារបស់គាត់ណាមិនមែនជារឿងបង្ខំរឹបអូសអីណាហ្នឹងឯងប៉ុន្តែមកអំពីបងប្អូនកូនចៅទាំងអស់ហ្នឹងមិនយល់អំពីលក្ខណៈរបស់បុគ្គលអ្នកមានសទ្ធាមិនយល់ពីកម្រិតនៃសទ្ធាដែលនាំមកនៅសេចក្តីសុខនឹងឯងដោយគាត់មិនមានសទ្ធានឹងផងឬសទ្ធាតិចតួចណាដល់អញ្ចឹងគឺវាទៅជាដូចជាថាគុណម្ចាស់អីបកោប្រកាសកសាងនេះនោះអីវាដូចជានៅក្នុងរឿងបញ្ជោរឿងបោកប្រាស់អ្នកស្រុកអ្នកភូមិអីចឹងទៅវិញបានបន់ទៅឋានសួគ៌បានអីចឹងទៅនឹងឯងវាទៅជារឿងដែលគាត់គិតអញ្ចឹងនឹងឯងចឹងប៉ុន្តែទោះជាយ៉ាងណាក៏ដោយសទ្ធាដែលកើតមានសម្រាប់ពុទ្ធបរិស័ទយើងនឹងនាំឲ្យគាត់មានសេចក្តីសុខដែលណាមនុស្សទេវតាក៏មិនអាចយកសេចក្តីសុខនឹងមកជូនគាត់បានដែរគាត់សប្បាយចិត្តណាដែលចំណាយប្រាក់ថ្លៃរថយន្តមកធ្វើបុណ្យចងសីមានេះគាត់សប្បាយហើយសេចក្តីសុខនឹងណាទៅឲ្យគាត់បានមើលនឹងសេចក្តីសុខក្នុងជីវិតរបស់គាត់ហើយនឹងណាដែលគាត់មានអញ្ចឹងបាននេះណាដោយឧបនិស្ស័យដែលគាត់ខំស្ដាប់ខំរៀនខំចេះមកណាហើយយើងទៅថាម៉េចយើងទៅអាណិតគាត់យ៉ាងម៉េចទៅទៀតគួរតែអាណិតខ្លួនយើងដែលមិនទាន់មានសទ្ធាណាសទ្ធានឹងមិនមែនប្រែមកថាចេះតែជឿអីណាសទ្ធាគ្រប់គ្រងដោយបញ្ញាណាត្រឹមត្រូវតែរឿងដំណើរជីវិតនឹងយើងមិនទាន់បានចេះដឹងអីទៅប្រមាណទេបើយើងចេះដឹងបានដោយសពគ្រប់ហ្នឹងយើងមិនមែននៅខឹងទេយើងមិនមែននៅស្អប់ទេយើងមិនមែននៅកើតទុក្ខទេយើងត្រូវយល់កន្លែងហ្នឹងដែលយើងនៅល្ងងបានជាយើងខឹងយើងនៅល្ងងបានយើងភ័យបានយើងកើតទុក្ខបានយើងស្រឡាញ់បានយើងជាប់ជំពាក់បានកំណាញ់បានចំណែនហ្នឹងមកពីនៅល្ងងអញ្ចឹងមិនមែនយើងនឹងចេះដឹងអីសពគ្រប់ទេមិនអ្វីដែលយើងដឹងនឹងមានបណ្ណាគឺថាវាអស់ត្រឹមប៉ុណ្្នឹងណាអត់មានអ្វីទៀតទេអ្វីដែលយើងអត់ដឹងគឺអត់មានហ្មងមិនអញ្ចឹងទេចឹងអ្វីដែលយើងនៅមិនទាន់ដឹកនឹងច្រើនណាស់ជាពិសេសអរិយសច្ចធម៌នឹងឯងដូច្នេះដូចជាកម្រិតនៃសទ្ធាអីហ្នឹងយើងអត់តាន់យល់ថាសទ្ធាដែលតាំងមមក្នុងចិត្តសន្តាននាំមកនៅសេចក្តីសុខនេះដែលព្រះអង្គត្រាស់ថាសុខាសទ្ធាបតិដ្ឋិតានេះហើយនឹងយើងអត់តាន់បានដឹងទេញាតិញោមគាត់គ្រាន់តែឆ្លងកាត់ឃើញកំពូលព្រះវិហារហ្នឹងគាត់មានសេចក្តីសុខថាអញបានចូល10000រៀល
men đo từ nạ tha châu ấy rồi lên ấy tới nè anh nói với nơi lỡ sát thia bỏ quát bên tay tha riêng để ban mau ban năng nó chiang đọc mơn đờ la nó cứ thaประมาณ 7 ឆ្នាំ ហើយគឺជារឿងដែលរួមគ្នាច្រើនណាស់ទាំងអ្នកស្រុកអ្នកភូមិទាំងអ្នកភ្នំពេញទាំងអ្នកក្រៅស្រុកហើយអ្នកដែលធូធាអីដែលគាត់បានទទួលការទំនុកម្រងពីកូនពីចៅអីឬក៏របស់គាត់អីចឹងទៅគាត់សប្បាយចិត្តនឹងយកមកទុកដាក់អញ្ចឹងគាត់មិនទុកឲ្យភ្លើងជារៀបជាធិមរណៈឆាបឆេះទៅទេគាត់យកមកទុកដាក់អញ្ចឹងអាហ្នឹងដូច្នេះគាត់គិតថាវត្តនេះវត្តនោះសបើមគាត់មានសេចក្តីសុខនេះឯងធ្វើឲ្យស្ងប់រងាប់ចិត្តនៅពេលដំណើរជីវិតចូលទៅរោគមរណភាពហើយមាននៅសេចក្តីជ្រះថ្លាដែលព្រះអង្គទ្រង់ប្រកាសសម្ដែងថាទិស្វាកម្មវិសុទ្ធិមត្តនោគឺថាបានឃើញនៅអំពើដ៏បរិសុទ្ធរបស់ខ្លួនហ្នឹងឯងអញ្ចឹងគឺនៅក្នុងសេចក្តីនេះយើងមិនចាំបាច់មកមានការរិះគន់ខ្នន់ខ្នាញ់អីជាមួយនឹងពុទ្ធបរិស័ទយើងដែលបូជាបរតនត្រ័យទេនឹងឯងហើយយើងកុំចេះតែទាញបរតនត្រ័យគឺមិនបានស្មើនឹងមនុស្សធម្មតាដទៃអ្នកអត់អ្នកឃ្លានអ្នកកំសត់ក្រីក្រអីចឹងគឺថាពុទ្ធបរិស័ទមិនមែនគាត់មិនសង្គ្រោះទេនឹងឯងគាត់សង្គ្រោះអ្នកអត់អ្នកឃ្លានអីនឹងយ៉ាងណាគឺគាត់មានសង្ឃហទានរបស់គាត់ប៉ុន្តែទឹកចិត្តជ្រះថ្លាដែលបូជាបរតនត្រ័យគឺជាសិទ្ធិសម្រាប់បុគ្គលម្នាក់ក៏ណាដែលយើងមិនអាចបង្ខិតបង្ខំបានទេព្រះពុទ្ធអង្គក៏ទ្រង់ត្រាស់ថាទានត្រូវឲ្យដល់បុគ្គលណាគឺទៅតាមឆន្ទៈពេញចិត្តក្នុងបុគ្គលណាទានឲ្យដល់បុគ្គលនោះឯងអាហ្នឹងវាជារឿងឆន្ទៈចឹងហើយសម្រាប់បុគ្គលដែលមានសទ្ធាគឺថាគោរពបូជាអ្នកមានសិលគឺចង់ជួបអ្នកមានសិលចង់ស្ដាប់ធម៌អំពីអ្នកមានសិលហើយគឺថាចង់ធ្វើទាននឹងតែហ្មងចឹងសុខចិត្តដោយថារបស់ឆ្ងាញ់របស់ល្អអីគឺអត់បរិភោគប្រើប្រាស់ខ្លួនឯងឲ្យទានទៅជាសាមីទានឃើញណានឹងឯងមិនមែនត្រឹមតែសហាយទានទេគឺសាមីទានទៀតចឹងនឹងឯងគឺទានជាម្ចាស់លើតណ្ហាមិនបរិភោគមិនប្រើប្រាស់មិនពិសាមិនទទួលទានខ្លួនឯងទេគឺថាឲ្យតែបានរបស់ល្អនឹកឃើញដល់អ្នកមានសិលវាយប្រសង់នឹងឯងខ្លួនឯងអាចប្រព្រឹត្តទៅដោយធัวសន្តោសប្រាថ្នាតិចអីនឹងបានមិនចេះតែចង់ទំនុកម្រងផ្កប់គុណអីឲ្យវាហឹកហាក់ហឺហាអីទៅណាគ្រាន់តែបានរស់ប៉ុណ្ណឹងគឺថាបានហើយប្រើភ្នែកមើលបីដកប្រើតិចស្ដាប់ធัวគ្រប់គ្រងដោយសិលអប់រំទូលមានចិត្តប៉ុណ្ណឹងទៅបើគេមិនបានរស់ផងនោះអមិនចុះនឹងឯងហើយបើសัตว์ក្នុងអបាយភូមិសន្ធឹកសន្ថប់ទៀតនោះឲ្យយើងបានប៉ុណ្ណឹងហើយគឺថាលើកតម្កើងបញ្ចុកបញ្ចែងទៅប៉ុណ្ណាឲ្យបំពេញបុណ្យកុសលវិញដែលយើងមិនងាយនឹងបានបំពេញសូម្បីតែប្រាក់500រៀលឲ្យដល់អ្នកសូមទានក៏យើងមិនងាយនឹងបានធ្វើទៀតមិនងាយមានឱកាសបានមកជួបអញ្ចឹងមិនងាយកើតមកជាមនុស្សមិនងាយមានដៃមិនងាយមានសទ្ធាអីទេយើងមានសទ្ធាហើយថែមសេចក្តីមិនប្រមាទមួយទៀតណាក្នុងការបំពេញបុណ្យទាំងគឺព្រះអង្គទ្រង់ផ្ដាំមកហើយកុំគិតថាបុណ្យនឹងតិចបុណ្យនឹងតូចមិនចាំបាច់ធ្វើហើយក៏កុំឲ្យមើលងាយថាបាបនឹងតិចបាបនឹងតូចធ្វើទៅអត់អីទេហ្នឹងឯងគឺកុំប្រមាទតក់ពេញឆ្នាំងពេញក្អមទាំងឧទពិន្ទុនិបាតេអ្នកឧទកំភោបេពរតិអាពរតិធីរោបញ្ញសៈថោកាំងបេអាចេណੰអ្នកប្រាជ្ញទៀតគឺថាថោកាំងបេអាចេណੰនឹងសំបុណ្យតិចម្ដងនឹងឯងតលតែបុណ្យនឹងឯងអាពរតិគឺនេះបរិបូរដូចជាទឹកស្រក់តក់ពេញឆ្នាំងពេញក្អមចឹងឯងគឺព្រះអង្គទ្រង់សម្ដែងអញ្ចឹងដូច្នេះនៅក្នុងសេចក្តីនេះយើងគួរតែត្រេកអរទៅជាមួយនឹងពុទ្ធបរិស័ទដែលគាត់មានសេចក្តីសុខដែលសំខាន់ណាស់មិន
មានទេវតាប្រអិនប្រព្រំយើងអីណាអាចជូនគាត់បានទេណាសេចក្តីសុខដែលកើតពីសទ្ធាជ្រះថ្លាក្នុងបរតនត្រ័យនេះជាទីពឹងរបស់គាត់បញ្ញានិបរលោកាស្មੰបតិដ្ឋាហោនតបានិណੰរហូតដល់ទៅព្រះអង្គទ្រង់ប្រកាសសម្ដែងថាលោកាមិសੰបជាហេសន្តិពេខោតិការលះបង់របស់គាត់នឹងអាចជាការលះបង់នៅគ្រឿងជាប់ជំពាក់ក្នុងលោកហើយសម្លឹងព្រះនិព្វានទៀតហើយយើងទៅរួញព្រះនិព្វានអីមកជូនគាត់បាននោះនឹងឯងអញ្ចឹងគឺយើងត្រូវយល់ដឹងអំពីប្រយោជន៍នៅក្នុងមនុស្សម្នាក់វាមានទិដ្ឋធម្មិកដ្ឋប្រយោជន៍ហើយវាមានសម្បារាយិកដ្ឋផងហើយវាមានបរមត្ថផងយើងមើលឃើញតែប្រយោជន៍បច្ចុប្បន្នហ្នឹងតាមពិតប្រយោជន៍បច្ចុប្បន្នក៏មានគឺថាកាលដែលគាត់មានសទ្ធាហើយចិត្តនឹងក៏បានសេចក្តីសុខពិតមែនតែគាត់មិនមានសម្បត្តិធូរធារដែលយើងមើលមកឃើញផ្ទះតូចផ្ទះស្បូវផ្ទះឈើអីហ្នឹងប៉ុន្តែទំហំនៃសេចក្តីសុខរបស់គាត់យើងមើលមិនឃើញទេទាំងចិត្តរបស់គាត់ដែលមានសេចក្តីសុខយ៉ាងណាអញ្ចឹងគឺថាអស្ចារ្យណាស់តាមផ្លូវចិត្តហ្នឹងដែលបានទទួលការណែនាំអប់រំពីព្រះសម្មាសម្ពុទ្ធណាទាំងគឺថាមិនមែនរឿងរបស់ខាងក្រៅនឹងមកស្ដែងឡើងឲ្យឃើញថាជាសេចក្តីសុខតាមរយៈនៃរបស់ខាងក្រៅណាវាជារឿងផ្លូវចិត្តដែលមានធัวសន្តោសដែលមានធัวនឹងឯងអប់រំមានបញ្ញាយល់ដឹងការពិតធម្មជាតិគ្រប់យ៉ាងក្នុងជីវិតគឺសិក្សាទៅតាមការពិតហ្នឹងទទួលភាពត្រឹមត្រូវពីការពិតគ្រប់យ៉ាងចិត្តក៏បាននៅសេចក្តីសុខដោយដែលព្រះអង្គសម្ដែងអង្គនៃកងវេលគោបន្តទៅទៀតហើយបញ្ជាក់មកអង្គរបស់ភិក្ខុដែលមានសេចក្តីចម្រើនណាទី8វីថੰជានិតេដឹងផ្លូវគឺអរិយមេអង្គ8អត់ដឹងផ្លូវត្រូវតែវង្វេងហើយចឹងហើយដល់តែពេលបានដឹងផ្លូវគឺមានសេចក្តីសុខលះបង់របស់ក្នុងលោកប្រព្រឹត្តទៅដើម្បីអរិយមេអង្គ8ប្រការហើយសម្មាទិដ្ឋិបរិជាវាំងទៅណាក្នុងបទដែលថាធម្មេហੰសារថੰព្រូមិសម្មាទិដ្ឋិបរិជាវាំងមិនមែនជារឿងដែលមករកសុខរកសប្បាយរស់រីករាយអីតាមរបស់ក្នុងលោកគ្រាន់តែពេញចិត្តធម្មតាទេប៉ុន្តែសេចក្តីសុខដែលជាទីពឹងពិតប្រាកដគឺលោកកិយៈកុសលនិងលោកុត្តរកុសលតាមរយៈនៃសតិប្បដ្ឋានបរិបត្តិដោយទី9ព្រះអង្គទ្រង់សម្ដែងកោចរៈកុសលោហោតិជាអ្នកដែលឆ្លាតឆ្លៀសក្នុងទីកោចរដែលនាយកងវេលគោនឹងគឺដឹងថាកន្លែងខ្វៀលគោនឹងកន្លែងនឹងទៅម្ដងហើយស្មៅវារិចអស់ហើយទឹកបឹងអីវាល្អអស់ហើយអញ្ចឹងទៅកន្លែងដតីអីអញ្ចឹងទៅ5ថ្ងៃ7ថ្ងៃអីចាំត្រឡប់មកកន្លែងដើមវិញវាមានស្មៅលាស់ថ្មីទឹកអីក៏ថ្លាអីអញ្ចឹងអានឹងគឺជាការឆ្លាតឆ្លៀសរបស់គង្វាលគោដែលដឹងទីខ្វៀលគោនឹងដែលហៅទៅទីគោចរហ្នឹងហើយយ៉ាងណាមិញណាសតិប្បដ្ឋានបរិបត្តិនេះឯងដែលឈ្មោះថាជាអ្នកឆ្លះក្នុងទីគោចរគឺនេះជាទីគោចររបស់ព្រះពុទ្ធជាបិតាកាមគុណ5ជាទីគោចររបស់មាទេនឹងឯងចឹងពុទ្ធបរិស័ទដែលប្រព្រឹត្តទៅដើម្បីព្រះនិព្វានណាដែលមិនមានរោគនេះដែលមិនមានបញ្ញខណ្ឌដែលមិនមានកិលេសនេះបានតែអត់មានបញ្ហាយើងនៅក្នុងលោកនេះត្រេកអរជាមួយនឹងមាសប្រាក់លុយកាក់សម្បត្តិទ្រព្យណាអានឹងគឺយើងត្រូវដឹងថាវានៅមានបញ្ហាទេណាវាដូចជាយើងអ្នកមានរោគហើយត្រូវមានថ្នាំអញ្ចឹងយើងមានថ្នាំសម្បើមគួរគោកប៉ុណ្ណាក៏ដោយមានពេទ្យល្អប៉ុណ្ណាក៏ដោយប៉ុន្តែយើងកុំចង់ទៅមើលងាយមើលថោកណាបង្អាប់បង្អោនអ្នកដែលអត់មានរោគហើយអត់មានថ្នាំមែនប៉ុន្តែវាអត់ឈឺអានោះយើងគិតតែយើងគិតថាណែឯងអន់ណាស់អត់មានថ្នាំអីនៅកបៅនៅកបោបអីសោះណែមើលខ្ញុំថ្នាំឈឺក្បាលលេបពឹបវិលមុខលេបពឹបឡើងឈាមលេបពឹបចុកពោះលេបពឹបរមូលពោះនំប៉័ងមកកណាត់ដាក់កបោបស្រាច់អីចឹងតែមើលទៅខ្សោយស្កបៀមទៅពេញកបោបចាក់ថ្នាំណែឯងអត់ណាគឺអានឹងបានសេចក្តីថាយើងឈឺហើយលប់សតិទៀតគឺនៅទៅបង្អួតថ្នាំអ្នកជា
ទៅអួតថាឯងគ្រាន់បើអ្នកជាដែលអត់ឈឺអីអត់មានថ្នាំចាញ់ខ្លួនឯងវាដែលមានអញ្ចឹងយ៉ាងណាមិញនេះអាការដែលយើងត្រេកអរសប្បាយរីករាយជាមួយនឹងសម្បត្តិក្នុងโลกនេះហើយយើងទៅមើងងាយមើលថោកទៅបង្អាប់បង្អោនអ្នកដែលប្រតិបត្តិដើម្បីព្រះនិព្វានទាំងដែលបដិសេធព្រះនិព្វានថាអត់មានសេចក្តីសុខអីទេមិនមានវេទនាសោយអារម្មណ៍ជាសុខអត់មានវត្ថុកាមគុណអត់មានអ្វីជាទីសប្បាយរីករាយអីអញ្ចឹងណាអានឹងឯងគឺបានដីថាយើងជាអ្នកឈឺហើយបាត់បង់ស្មារតីគឺថាឡប់ទៅមែនទែនតែហ្មងចឹងតាមពិតយើងអត់ដឹងអាការដែលយើងរីករាយសប្បាយអីទាំងអស់ហ្នឹងដោយសារយើងមានរោគគឺមានទុក្ខព្រះអង្គសម្ដែងនៅក្នុងកកធៈសូត្របិដកលេខ29ហ្នឹងព្រះអង្គសម្ដែងថាអខៈចេតសៈវេនន្តិណែនន្តិគឺសេចក្តីត្រេកអររីករាយហ្នឹងវាកើតមានព្រោះអខៈគឺសេចក្តីទុក្ខនៅឧបាទានខណ្ឌទុក្ខវត្តទុក្ខហ្នឹងដែលធ្វើឲ្យយើងមានសេចក្តីទុក្ខហើយត្រូវការរស់សេចក្តីសុខហើយប្រកបដោយអវិជ្ជាដែលអត់បានកំណត់ដឹងសេចក្តីទុក្ខហ្នឹងដល់ទៅអញ្ចឹងទៅបានមកក៏ត្រេកអរទៅចឹងហ្នឹងហើយបានត្រេកអរពីព្រោះវាបានតាមសេចក្តីត្រូវការហើយមិនបានត្រូវការថាមកពីវាមានសេចក្តីទុក្ខណាវាមានរោគមានរោគហ្នឹងហើយបានជាត្រូវការថ្នាំត្រូវការព្យាបាលហើយដល់ទៅបានព្យាបាលជាមួយផ្លេតម្ដងអញ្ចឹងទៅមួយគ្រាអញ្ចឹងទៅក៏អសប្បាយទៅហើយចុះបើអត់មានរោគមានចាំបាច់យើងត្រូវការព្យាបាលត្រូវការថ្នាំអីដោយគុណចាស់ជានាធម្មតាមានគិតថាអុយអបសុកដល់ចង់ទៅរត់ដេកពេទ្យកាលម៉ែត្រមួយអាទិត្យអីលេងអីវាមិនដែលនឹកឃើញអញ្ចឹងទេបើដល់ឈឺហើយញាតិញោមអីដឹកទៅយកទៅក៏ទៅប៉ុន្តែដល់ជាធម្មតាយើងមិនដែលនឹកឃើញទៅលេបថ្នាំទៅចាក់ថ្នាំអីយ៉ាងម៉េចយ៉ាម៉ានោះទេនឹងឯងហ្នឹងហើយដូច្នេះគឺអាការដែលយើងឈឺទេដែលយើងរត់ថ្នាំហើយដល់ពេលបានជាម្ដងមួយគ្រាហ្នឹងវាមានជាអីរហូតពីព្រោះបញ្ញខណ្ឌគឺជារោគហើយមិនត្រឹមតែប៉ុណ្្នឹងទេអាការដែលយើងបាននៅបច្ច័យ4ហ្នឹងអាហ្នឹងដូចជាថ្នាំអញ្ចឹងសរុបទាំងអស់មកព្រោះបញ្ញខណ្ឌហ្នឹងវាមានដៅមានតិចអីហ្នឹងយ៉ាងណាត្រូវការសម្លៀកបំពាក់ត្រូវការផ្ទះសម្បែងទីកន្លែងសពគ្រប់ទាំងអស់អត់បានទេត្រូវការអាហារបរិភោគថ្នាំកែរោគនឹងគឺថាដល់តែពេលបានបច្ច័យ4នឹងមកយើងបែរទៅជាត្រេកអរនេះអានឹងឯងតែយើងពិនិត្យឲ្យឃើញអវិជ្ជាដែលមិនបានកំណត់ដឹងនៅសេចក្តីទុក្ខដូច្នេះបើពុទ្ធបរិស័ទយើងបានស្ដាប់ពធសិក្សាកំណត់ដឹងឧបាទានខណ្ឌជាទុក្ខឲ្យឃើញគ្រាន់តែជាឧបាទានខណ្ឌដែលអាស្រ័យបច្ច័យកើតឡើងមិនទទួលភារៈនឹងមកប្រកាន់ធ្វើជាទូខ្លួនទេនឹងបានលះបង់នៅនន្តិដែលត្រេកអរជាមួយគ្នានឹងបច្ច័យ4ជាមួយគ្នានឹងសម្បត្តិក្នុងលោកបែរមកជាត្រេកអរនឹងព្រះនិព្វានវិញក្នុងបគាថាដែលព្រះអង្គសម្ដែងថាសទ្ធាទុតិយាបរិសាសហោតិបញ្ញាចេណੰបសាសតិនិព្វានេភិរតោមច្ឆោសព្វទុក្ខាបមុច្ចតិតេគឺសទ្ធានឹងជាមិត្តដែលនាំឲ្យបានរួចពីអបាយភូមិហើយបានដល់ព្រះនិព្វានជាគម្រប់2នឹងយើងហើយសទ្ធានឹងទាំងសំខាន់ណាស់គ្មាននរណាជូនយើងទៅក្នុងដំណើរជីវិតនេះកូនចៅអីហ្នឹងក៏ជូនដំណើរសាកសពដល់ជាបណឋានប៉ុន្តែសទ្ធាទាំងជាមិត្តសម្លាញ់ការពារបដិសន្ធិវិញ្ញាណមិនឲ្យទៅកាន់ទីទុកទីទេពអីទេឲ្យបានត្រួតត្រងក្នុងសុគតិភពបើបានជួបព្រះអរិយបុគ្គលគឺជាអ្នកដែលមានអំណោយទានទៅជាមួយនរណាឃើញក៏ចូលចិត្តគឺថាមនុស្សទេវតាអ្នកមានអំណោយទានអ្នកណាឃើញក៏ចូលចិត្តក៏រាប់អានចង់ខ្សែគប់ចង់អាស្រ័យជាមួយអីចឹងទៅហើយពុទ្ធបរិស័ទនឹងឯងចឹងដែលបានជួបនឹងព្រះអរិយបុគ្គលក្នុងទេវលោកបានស្ដាប់ពធមានបញ្ញាចាក់ធ្លុះអរិយសច្ចធัวទាំងបានចេះដឹងមិនដូចជាតិនឹងទេជាតិនឹងអូយខ្ញុំល្ងងណាស់ប៉ុន្តែខំប្រឹងក្នុងការកសាងត្រៃបិដកស្ដាប់ពធទេសនាបុណ្យទានគ្រប់កន្លែងគឺថាបំណងឲ្យមានបញ្ញាឲ្យបានចេះដឹងដល់ទៅបដិសន្ធិក្នុងកំណើតជាមនុស្សឬក៏ជាទេវតា
ជាតិកៈបញ្ញាមានជាឧបនិស្សយបច្ច័យទាំងគឺរហូតដល់ទៅបានចាក់ធ្លុះនៅអរិយសច្ចធម៌នឹងឯងហើយអាចនឹងបន្តដំណើរពីទេវលោកទៅព្រហ្មលោកហើយបរិនិព្វាននៅក្នុងព្រហ្មលោកហ្នឹងក៏បានមិនចាំបាច់ត្រឡប់មកឋានមនុស្សវិញទេញាតិញោមផ្ដាំកូនផ្ដាំចៅលាអីណាយណីហើយគឺថាកំណើតមនុស្សហ្នឹងជាកំណើតចុងក្រោយបានណាមិនចាំបាច់ត្រឡប់មកត្រូវការប្រាថ្នាជាពាក្យតេតិនអីវិញទេគឺនឹងបានជួបព្រះអរិយបុគ្គលអរិយធម៌ក្នុងទេវលោកហើយសម្រេចមគ្គផលបរិនិព្វានទៅតែម្ដងដោយសារអីដោយសារនេះបញ្ញាចេណាំងភាសាសតិនេះនាំឲ្យនិព្វាននាភិរតោមកចោត្រេកអរនឹងព្រះនិព្វានគឺត្រេកអរនឹងការដែលមិនមានរោគហើយដល់តែអត់មានរោគហើយចាំបាច់ថ្នាំអីគឺអត់មានបញ្ញខណ្ឌហើយចាំបាច់ត្រូវការអីទៀតដូច្នេះវាមិនមែនជារឿងដែលយើងមកត្រេកអររីករាយដោយអត់បានកំណត់ដឹងបញ្ញខណ្ឌជាទុកនឹងទេតែរឿងក្នុងโลกនេះណាពេញភពផែនដីទាំងអស់ទាំងមនុស្សទាំងទេវតាដែលត្រេកអរនឹងរបស់ណាមកពីអត់បានកំណត់ដឹងទុកនឹងទេតើទៅជាត្រេកអរនឹងការមានបានទៅវាអត់បានប្រព្រឹត្តធម៌ដើម្បីកម្ចាត់បងនៅឧបាទានខណ្ឌព្រះនិព្វានដែលអត់មានបញ្ញខណ្ឌទៅអត់ចាំបាច់ត្រូវការអ្វីទាំងអស់ពីក្នុងโลกនេះដូច្នេះមិនមែនរឿងយើងត្រេកអរនឹងអ្វីហើយគឺយើងបានជាមិនដឹងថាឧបាទានខណ្ឌទុកនឹងឯងដែលធ្វើឲ្យយើងត្រូវការសពគ្រប់ទាំងអស់ហើយយើងគ្រាន់តែបានអីបន្តិចបន្តួចដោយបច្ច័យ4អីហ្នឹងវាមិនអាចកម្ចាត់បងបញ្ញខណ្ឌបានទេមិនអាចកម្ចាត់បងសេចក្តីទុកក្នុងវដ្តសង្សារបានឡើយប៉ុន្តែប្រើប្រាស់បច្ច័យ4ហ្នឹងដើម្បីនេះព្រះមច្ចរិយធម៌នេះអរិយមេអង្គ8នេះបានចូលដល់ព្រះនិព្វានដែលមិនមានបញ្ញខណ្ឌអញ្ចឹងគឺអត់មានចាំបាច់ត្រូវការអីទេនឹងឯងរួចផុតចាក់ទុកទាំងពួងហ្នឹងដូច្នេះនៅក្នុងសេចក្តីនៃពធខ្ញុំបកណាបានរៀបរាប់រតនីយកអង្គខ្លះនៅក្នុងមហាកោបាលសូត្រហ្នឹងដើម្បីជាការសម្ដែងអបអរសាទរពោះពុទ្ធបរិស័ទកណាគុណចាស់ញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ទាំងដែលបានប្រឹងប្រែងជាយាមពេញបុណ្យកុសលគឺថាជ្រះថ្លាណាស់ក្នុងជីវិតដែលយើងបានបំពេញសេចក្តីល្អនេះទីបំផុតយើងនឹងបានដឹងថាក្នុងโลกនេះវាអត់មានអ្វីសំខាន់សម្រាប់យើងល្អសម្រាប់យើងនឹងជាងខ្លួនឯងជាមនុស្សល្អទៅទៀតទេនឹងឯងយើងអត់មានភ្ញាក់ផ្អើលញាប់ញយជាមួយនឹងអ្វីក្នុងโลกនេះសូម្បីតែថាភ្នំមាសភ្នំប្រាក់ផុសឡើងយ៉ាងណាក៏វាអត់មានល្អជាងដែលខ្លួនយើងជាមនុស្សល្អឡើយពីព្រោះមានតែខ្លួនឯងនេះហើយដែលអាចរំដោះឲ្យរួចអំពីបាបកម្មបាបគ្រោះហើយនឹងអាចចូលមកក្នុងធម៌របស់សប្បុរសហើយនឹងមានការរំដោះខ្លួនឲ្យរួចផុតអំពីកិលេសដោយសពគ្រប់មានខ្លួនឯងជាទីពឹងប្រព្រឹត្តទៅនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការនឹងឯងមើលយើងមានអ្វីដែលអាចជាទីពឹងដល់ខ្លួនយើងបានក្រៅតែពីខ្លួនយើងដែលបាននៅលោកយៈកុសលនិងលោកកតរៈកុសលនឹងចឹងពុទ្ធបរិស័ទយើងមិនចាំបាច់ទទូចទទេទៀមទាសេចក្តីល្អពីអ្នកដទៃ1 2 3 4 10អីទេណាគឺយើងម្នាក់ឯងអាចបំពេញសេចក្តីល្អឲ្យខ្លួនឯងនឹងគ្រប់គ្រាន់យ៉ាងបរិបូរណ៍អ្នកដទៃធ្វើល្អអីនឹងយ៉ាងណាអបអរសាទរអនុមោទនាក៏ប៉ុន្តែបើអ្នកដទៃមិនបាននិយាយល្អមិនបានធ្វើល្អមិនបានគិតល្អមករកយើងទេក៏យើងអត់មានកើតទុកមិនសុខចិត្តអីដែរពីព្រោះអ្នកដទៃមិនបានធ្វើល្អឲ្យយើងម្នាក់ឯងអាចធ្វើឲ្យខ្លួនឯងគ្រប់គ្រាន់ហើយអ្នកដទៃមិនបានស្រឡាញ់យើងក៏ហីទៅចោះឲ្យតែយើងស្រឡាញ់ខ្លួនឯងឲ្យបានច្បាស់លាស់ថែរក្សាខ្លួនឲ្យបានល្អអត្តសមាបនិធិតម្កល់ខ្លួនដោយប្រពៃទៅនឹងឯងមើលញាតិញោមចាំបាច់ទៅកើតទុកសោកសៅអ្នកណាមិនស្រឡាញ់យើងណែអាការដែលយើងមិនចេះស្រឡាញ់ខ្លួនឯងជារឿងធំដុំហ่ะចេះតែកើតទុកមិនសុខចិត្តយំហើមភ្នែកអស់ត្រង់ដែលថាគេបោះបង់ខ្លួនឯងចោលហើយអាខ្លួនឯងបោះបង់ខ្លួនឯងចោលមិនក៏មិនគិតមិនចេះថែរក្សាខ្លួនឲ្យល្អមិនក៏មិនតម្កល់ខ្លួនក្នុងធម៌របស់សប្បុរសសទ្ធាសិលសតៈចាគៈបញ្ញាស្រឡាញ់ខ្លួនឯងម្នាក់ហ្នឹងវាគ្រប់គ្រាន់ណាស់ទៅហើយមិនចាំបាច់ច្រើនអ្នកទេឲ្យតែយើងម្នាក់ចេះស្រឡាញ់ខ្លួនឯងទៅនឹងពុទ្ធដីកាណាអត្តានញ្ញេបយ៉ាងជាញាបយ៉ាងហ្នឹងប្រែទៅស្រឡាញ់ហើយ
រាក់ខៃយៈនាងសក់រាក់កតាំងបើដឹងតែខ្លួនឯងជាទីស្រឡាញ់នៃខ្លួនឯងក៏បីរក្សាខ្លួនឲ្យល្អប៉ុណ្ណាអាហ្នឹងគឺព្រះអង្គទ្រង់សម្ដែងអញ្ចឹងតណ្ណੰអញ្ញតរੰយាមាំងបដិជាកេយបណ្ឌិតោជាបណ្ឌិតទៀតហ្នឹងឯងដែលតម្កល់ខ្លួនឲ្យប្រពៃរក្សាខ្លួនបានក្នុងវ័យទាំង3សบายចិត្តមែនទែនហើយដល់ទៅយើងសบายចិត្តអញ្ចឹងទៅចឹងសេចក្តីល្អរបស់យើងហ្នឹងណាវាអាចឈ្នះចិត្តអាក្រក់របស់អ្នកដទៃបានហើយអាសេចក្តីអត់ធន់មេត្តាករុណាសន្តោសប្រោសប្រណីអធ្យាស្រ័យឲ្យអភ័យនេះគឺឈ្នះសត្រូវនៃជីវិតរបស់យើងมันមាននរណាជាកំពូលសត្រូវជាមួយយើងជាងដែលយើងល្ងងទេចឹងនឹងឯងជាមួយគ្នានឹងកំពូលកល្យាណមិត្តរបស់យើងដែលខ្លួនយើងជាអ្នកមានសទ្ធាមានការចេះដឹងហ្នឹងវាផ្ទុយគ្នាចឹងដែរនឹងឯងគឺថាយើងក៏ជាមនុស្សសំខាន់ណាស់ដែលសម្រាប់ជួយខ្លួនឯងតែក៏ជាកំពូលសត្រូវកាលណាបើយើងនៅក្នុងសេចក្តីល្ងងអញ្ចឹងគឺត្រូវមើលខ្លួនឯងនឹងឯងឲ្យបានច្បាស់លាស់រឿងអ្វីក្នុងโลกនេះយើងសុខចិត្តល្ងងទៅចោះមិនបានចេះដឹងដោយសពគ្រប់ទេក៏ប៉ុន្តែរឿងខ្លួនយើងមួយត្រូវតែចេះនឹងឯងទៅជាបណ្ឌិតបានទៀតដែលព្រះអង្គសម្ដែងចំពោះនាយបេសហដ្ឋារោហបុត្រក្នុងបៃដកលេខ23ប្រសូតខាងដើមកន្តរកៈសូតហ្នឹងគឺព្រះអង្គត្រាស់ឲ្យនាយបេសហដ្ឋារោហបុត្រហ្នឹងថាជាបណ្ឌិតមានបញ្ញាច្រើនគឺអ្នកដែលបានចេះដឹងពីខ្លួនឯងនឹងឯងដែលជាបណ្ឌិតទៀតដឹងអំពីកាយវេទនាចិត្តធម៌នឹងឯងហើយមានបញ្ញាច្រើនព្រោះដឹងពីប្រយោជន៍នៃសតិប្បដ្ឋានបរិបត្តិហ្នឹងដូច្នេះយើងកុំភ័យព្រួយខ្លាចល្ងងមិនចេះដឹងអីច្រើនក្នុងโลกចឹងនឹងឯងគឺឲ្យតែចេះដឹងពីខ្លួនឯងជានាមរូបប៉ុណ្ណឹងដែលអាស្រ័យបច្ច័យកើតឡើងហ្នឹងប៉ុណ្ណឹងបានណាដែលអាចជួយខ្លួនឯងឲ្យរួចផុតចាកទុក្ខទាំងពួងទាំងសូមអនុមោទនាចឹងគឺនៅក្នុងព្រះបុជាពធទេសនានេះ638,900 ហើយក្រុមវេន900វត្តគល់តតឹង14កើតវេលវ័នប្រៃស័យ40,000ទាំងកូនណាហ្នឹងហើយអញ្ចឹងបានមកលៀនហើយមហារោងទិសកដាល21ណាហ្នឹងហើយ210,000ទាំងកណា210,000អញ្ចឹងបានច្រើនហើយបាន3លាន14,000ណាហ្នឹងហើយនេះបុជាពធ30,000ទៀតណាអាហ្នឹង340ដោយលោកឈឿមជំនីបាសិកាហ៊ុនហៀងឌីនិងបុត្រញាតិពធលោកសៀនប៊ុនរិទ្ធបាសិកាម៉ែនផាណាផារីណាព្រមទាំងបុត្រនិងញាតិពធទាំង30,000ណាច្រើនណាបានប៉ុន្មានចឹង340ប៉ុណ្ណាហើយប្រាក់បុជាពធឡានមកអាវុធបន្ថែមពីមុនទៀតណា104,000ទៀតណា350ចឹងណានេះណែបន្ថែមទៀត137,000ទៀតណាហើយនេះបាសិកាគង់ចម្រើន10,000ទៀតបានហើយចឹង370ហើយនេះណែចូលប៉ុនបាសិកាអ៊ូតាំងគិត100,000ទាំងក្នុងមហាទិសព្រមទាំងកូនចៅនិងពុទ្ធបរិស័ទទួលគោកហើយចូលប៉ុនក្នុងមហាទិស100,000ចូលបូជាពធពុទ្ធបរិស័ទនៅទួលគោក1លានទៀតនឹងទៅសរុបទាំងអស់3លានអញ្ចឹងយកមកលានទៅបូកទៀតទៅបាន470ប៉ុន្តែហើយនេះបាសិកាពុំសកុន្ទរីហើយនឹងកូនហើយនេះហើយចៅគេណាខេមាបូជាពធ$50ហើយនឹងបច្ច័យ4ប្រសង់អាពាត$50ទៀតណាសម្រាប់ប្រសង់អាពាតព្រោះសិទ្ធិអ្នកឈឺអញ្ចឹងខំធ្វើបនថ្នាក់ជាថ្នាក់ឆ្នាំហ្នឹងណាបានជាពីជំងឺរោគគាហើយជាដល់រោគផ្លូវចិត្តទៀតដល់ព្រះនិព្វានបានជាមែនទេចឹងណាអត់មានរោគទាំងពួងជាបរមសុខហើយអត់វិលត្រឡប់មករកសេចក្តីទុក្ខទេហើយនេះបាសិកាបងសោមរតនៈនិងបាសិកាសិបវណ្ណាទាំងនឹងកូនចៅ10,000អញ្ចឹងបាន5លានប៉ុណ្ណាអញ្ចឹងដោយសេចក្តីជ្រះថ្លា5លាន
5 លានរៀលហ្នឹងគឺប្រគ្រប់ហើយ99%ហ្នឹងឲ្យបាន100%ទាំងជាស្ថាពរសូមអនុមោទនីទាំងការសម្ដែងពធក៏សំគួរនៅពេលវេលាត្រឹមតែប៉ុណ្ណេះឯងអេវ៉ាំង สุสาสุสาสุโตอนันต์ได้นำประกาศให้เราให้เรา
។